ក៏បីតែឃើញដើមចេកទៅជួលដើមចេកហើយអានេះបើយើងគិតទៅតាមរូបសាស្ត្ររូបវិទ្យាថាមកពីក្បីនឹងវាលម្អស្នែងហើយឃើញដើមចេកនឹងទុនតិចតិចបើចេះតែវត្តទៅវាស្រួលប៉ុន្តែវាមានរឿងព្រេងរបស់វាវាថាអីចេះក្បីនឹងវាគ្រប់លោកហ៎ឃើញលោកវាគ្រប់ណាស់ចាប់ថ្ងៃមួយវាចន្លោមអាស្លឹកចេកនឹងពណ៌លឿងលឿងវាស្មានតែលោកនិមន្តពីក្នុងចកាចេកមកឈរចាំផ្លូវនឹងអែបឲ្យលោកមុនផុតសិនចាំមកល្ងាចព្រមលោកមុនមកផុតនេះលោកនេះគឺយូរម៉េចទៅមើលឲ្យច្បាស់មើលមកល្ងាចទៅហើយទៅដល់ស្លឹកចេកងាប់ខាងអាដាមចេកនឹងវត្តតាំងពីថ្ងៃនោះមកទល់ដល់ឥឡូវនឹងឲ្យទៅប្រឡែងគឺចេកខ្ទេចឥឡូវអានេះវាមានរឿងនិទានរបស់វាមកអញ្ចឹងដែរខ្ញុំហើយអញ្ចឹងបានគេថាពណ៌លឿងនេះជានិមិត្តរូបនៃស្លឹកឈើទុំខ្ញុំស្លឹកឈើទុំតែពណ៌លឿងហើយតែបែរចាក់តោកអត់អាចតជាប់វិញបានទេសំបីអ្នករូបវិជ្ជាអ្នកជីវវិជ្ជាបកែតមិនក៏មិនអាចយកស្លឹកឈើទុំពណ៌លឿងទៅផ្សំទៅបំបៅឲ្យជាប់វិញបានដែរយ៉ាងណាមិញគ្រឿងពិចារណាមួយដែរអ្នកខ្លាចស្លាប់ហ្នឹងខ្ញុំពីខោពីខោអ្នកឃើញភ័យតាអ្នកឃើញភ័យក្នុងវត្តដាក់អញ្ចឹងហើយអ្នកខ្លាចស្លាប់ខ្លាចស្លាប់ឈើទុំមានពណ៌លឿងហ្នឹងបលៃគេថាប៉ាន់ដុបបាឡាសោក្រាបបកលព្រៀបដោយស្លាប់ឈើទុំមានពណ៌លឿងបានគេឲ្យប្រើពណ៌លឿងពណ៌ទឹកចត់ជានិមិត្តរូបភាពបរិសុទ្ធនិមិត្តរូបភក្តីភាពស្មោះត្រង់បរិសុទ្ធព្រមទាំងជានិមិត្តរូបអ្នកភ័យអ្នកខ្លាចស្លាប់ញោមណាបងអនុញ្ញាតឲ្យចេះឲ្យប្រើពណ៌ទឹកចត់ចិត្តធ្វើម៉េចបានទឹកចត់នៅក្នុង3ដកភាក8បងអនុញ្ញាតថាភិក្ខុទាំងឡាយឲ្យប្រើនោះថាអនុជានាមិភិកវេឆរជនានិបត្តរាជនំមូលរាជនំខណ្ឌរាជនំបុព្វរាជនំផលរាជនំមនាលភិក្ខុទាំងឡាយថាគុណអនុញ្ញាតទឹកជលួជាពរនឹងមាន6របៀបព្រោះពីដើមមិនទាន់មានរោងចក្រធ្វើលក្ខទេបាត់មានរោងចក្រធ្វើពរទេដូច្នេះអនុញ្ញាតទឹកជលួជាពរមាន6របៀបគឺរបៀបដែលបានមកពីស្លឹកឈើមួយបានមកពីស្ងោផ្លែឈើមួយបានមកពីស្ងោផ្កាឈើមួយបានមកពីស្ងោឫសឈើមួយនិងមើមឈើមួយដល់អញ្ចឹងពីខកស្តង់ក៏នាំគ្នាធ្វើតាមកាត់ដើមឈើមកស្ងោញោមដែលដាំឆ្នាំបុរាណហូបឃើញដាក់កតិឈើដាំបំឡើងក្រហមទៅលៀនចពោលោកអញ្ចឹងបើញោមព្យាយាមដាំឲ្យតលយូទឹកនឹងវាកាន់តែខាត់ទៅវានឹងខ្លាយទៅជាទឹកលាក់ជលក់ជាពោអានឹងហើយដែលគេហៅថាទឹកពោអំចត់ពីទឹកចត់ញោមសាក់ដាំឲ្យកាន់តែខាត់ហើយលើកយកមកហូបមិនចត់ចត់គ្រាន់តែឆ្នាំមិនទាន់អីផងមិននៅខ្លាមិននៅចត់ទៅហើយតែល្មមល្មមមិនចត់ទៅហើយព្រោះតែមកឡាក់ខាត់ទៀតវារត់ទៅចត់អានឹងគេហៅពោអំចត់ប៉ុន្តែដល់អាបច្ចេកទេសក្នុងការដាំឆ្នាំនឹងវាមានខុសគ្នាអាត្មាព្យាយាមដាំនេះថាញោមបងអនុញ្ញាតឆ្លើយមកនៅក្នុង3ដកភាកច្រើនបំផុតគឺក្លំនៃឈើមានក្លំខ្នោអាត្មាព្យាយាមកាត់ដើមខ្នោស្ងោមួយថ្ងៃវល់ល្ងាចញោមយកអាក្លំមាននឹងមកស្ងោមួយថ្ងៃហើយយប់មួយយប់ទល់ព្រឹកទៀតតតរិញទៅឃើញពណ៌ស្រៀងជាពណ៌លោកនឹងមែនហើយព្យាយាមជលក់ប្រើទៀតផងនោះព្យាយាមជលក់គេជលក់តែគេដាក់ស្លឹកអាសៃអីជាមួយដើម្បីឲ្យវាកាន់ពណ៌អញ្ចឹងកាលណាស្ងោទៅវាជលក់ជាក្លំទៅវារៀងពណ៌សកលនេះដែលគេហៅថាក្លំខ្នោដល់ទៅលោកអ្នកជលក់ពីស្លឹកស្ងោអាស្លឹកទៅញោមមើលត្រឡប់កកោរៀងខៀវបន្តិចហើយបើរងាស់យូរទៅខៀវកាន់តែខាប់ស្រៀងជ្រក់ស្បៃយូរយូរទៅចង់ស្រៀងអាចសេះបានជាចេញជាពោមួយយ៉ាងដូចធម្មយុទ្ធស្រៀងអាចសេះហ្នឹងមកពីស្ងោចេញពីស្លឹកទេអានឹងនោះអែមកបាទទៀតរៀងខ្លាញ់ក្តាមអានឹងស្ងោពីផ្កាបើមិនជឿយកអាកាស្បៃរឿងហ្នឹងទៅស្ងោបំចេញខ្លាញ់ក្តាមអញ្ចឹងទឹកជ្រក់ពីផ្កាប៉ុន្តែព្រះអង្គហាមទៀតយកមើមឈើមើមអីមកស្ងោពីមើមទៅហើយអញ្ចឹងទៅខ្លះទៅវារៀងជាប់ខ្មៅដូចជាចាស់តិចចឹងទៅញោមណានៅក្នុងកម្ពីអបទានមានសម្ដែងមកកលែងទីពរនីពីព្រះសរីបុត្រមានជាពរដោយត្រួយស្វាយខ្ចីហើយអាត្មាសង្កេតមើលអាត្រួយស្វាយខ្ចីពរអញ្ចឹងណា
ពោះខ្លាំងដៅចឹងមែនអញ្ចឹងពុទ្ធបរិស័ទ6របៀបនឹងស្ងោពីផ្លែស្ងោពីដើមស្ងោពីមើមហែកនឹងហើយបានពណ៌នឹងវាចលីគ្នានឹងឲ្យទៅនៅក្នុងពណ៌ទឹកចត់អានឹងប្រើបានទាំងអស់ប៉ណ្ណត្រង់ហាមពណ៌សុទ្ធទៀវសុទ្ធមិនឲ្យប្រើក្រហមសុទ្ធមិនឲ្យប្រើទាំងក្រហមខ្ចីទាំងក្រហមទុំទាំងខៀវខ្ចីទាំងខៀវទុំខ្មៅសុទ្ធមិនឲ្យប្រើលឿងសុទ្ធមិនឲ្យប្រើលឿងខ្ចីមិនឲ្យប្រើលឿងទុំមិនឲ្យប្រើឲ្យប្រើពណ៌ទឹកចត់អញ្ចឹងរកកំណត់មិនបានបានន័យថាមានជាតិលឿងខ្លះមានជាតិក្រហមខ្លះមានជាតិស្ករខ្លះជាតិខ្មៅខ្លះដោយស្លឹកឈើទុំនឹងហើយគេហៅថាពណ៌ទឹកចត់ឯព្រះអង្គទ្រង់ហាមដើមឈើមួយចំនួនមើមល្មៀតមិនឲ្យយកមកចលក់ទេហ៎ផ្កាសង្គមមិនឲ្យយកមកចលក់ទេផ្កាចាមិនឲ្យយកមកចលក់ទេជាដើមមានហោហាទៀតនៅក្នុង3:8បើប្រគុណម្ចាស់ចង់ដឹងនិមន្តបើកមើលខ្លួនព្រះអង្គសង្ខាត្រួសត្រួសប៉ុណ្ណេះសម័យឥឡូវនេះគ្រាន់តែសំដែងឲ្យដឹងទេញោមណាប៉ុន្តែតាមពិតជាពលជាលក់រួចស្រេចហើយមិនបាច់ខ្វល់ខ្វាយទេហើយចឹងសូមព្រះមហាថានិមន្តជ្រាបសាធុសាធុជ្រាបអនុថែទូអនុថែពីរឿងស្បង់ស្បៃត្រៃជីវជីវត្ថុសំខាន់របស់កឋិនប៉ុន្តែខ្ញុំកណាអត់ដែលលឺញាតញោមពុទ្ធបរិស័ទទាំងឡាយឲ្យទៅចប់កឋិនគាត់មិនដែលសួរថាមើលស្បង់នឹងត្រូវអត់ចៃពោនឹងត្រូវអត់សង្ឃាដីនឹងត្រូវអត់អត់ដែលលើសួរអញ្ចឹងសោះនោះថាធ្លាប់ទៅលើសួរបានប្រមាណលាននោះប្រមាណដុល្លារនោះបានប្រមាណបាតច្រើនទៅលើអញ្ចឹងអនុថែមើលកន្លែងហ្នឹងទៅយ៉ាងម៉េចដែរអនុថែចង់ឲ្យអនុថែបកស្រាយពីរឿងវត្ថុរបស់កថាហ្នឹងបច្ច័យសង្កត់ត្រៃបច្ច័យសង្កត់ត្រៃហ្នឹងតើបច្ច័យសង្កត់ត្រៃសម្រាប់កសាងឬក៏បច្ច័យសង្កត់ត្រៃសម្រាប់ភិក្ខុអ្នកក្រាលក្រមសូមនិមន្តវិសាជនីមើលទៅប្រហែលដើរទៅស្ដាប់គេទេបានឮច្រើនម៉េះណាតំណងជីវ័តណាធ្វើកឋិនហើយដើរទៅស្ដាប់គេទៅមកបានជាឮតែញាតញោមថាអូនញោមណាតែថាឲ្យលោកឮនោះឃើញអង្គុយស្ងៀមស្ងៀមនោះស្មានតែមិនស្ដាប់ហែតែនិយាយគ្នាក្បែរស្ដាប់យកមកទាំងអស់ពួកខ្ញុំកណាវាធ្លាប់ឮចឹងដែរឲ្យតែបនហើយសួរថាបានប្រមាណនោះបានប្រមាណមានគេមិនដែរសួរថាជាពណ៌នោះអាម៉េចត្រូវឬខុសហើយបកស្រាយខាងដើមមិញថាអាទិសំខាន់បំផុតរបស់កថាគឺនៅជាពណ៌អាចចោះអាសំខាន់មិនក៏មិនសួរទៅសួរអត់សំខាន់អាចចោះអាសំខាន់ជាងទៅញោមបើនិយាយទៅវាសំខាន់តែទាំងពីរបើហូបតែបាយហើយមិនហូបទឹកក៏វាមិនកើតហើយបើហូបតែបាយអត់សឡក៏មិនកើតព្រោះកថាដាក់ត្រៃប្រមាណឡានមកដល់អត់មានសកត់បច្ច័យកសាងអីមួយរៀលប្រកាសជាមិនល្បីនេះគេមិនសរសើរទេហើយម្ចាស់បុណ្យហ្នឹងក៏អញ្ញឹមទៅស្រស់ដែរមិនអញ្ចឹងខ្ញុំនោះជាពរតែ2ត្រៃ3ត្រៃប៉ុណ្ណឹងបានលុយឲ្យវាច្រើនលៀនទៅអញ្ញឹមស្រស់ដែរតាបើមិនជឿចាំមើលរូបថតជាប់ផងស្រស់នៅពេលអញ្ចឹងប៉ុន្តែអាត្មាសូមបញ្ជាក់ថារឿងហ្នឹងវាតរទៅទាំងពីរវាគ្រាន់តែរឿងអមទេវាសំខាន់មិនមែននៅនឹងលុយនៅនឹងប្រាក់នឹងទេវាសំខាន់នៅនឹងត្រៃក៏ប៉ុន្តែអារឿងប្រាក់នេះជារឿងមួយផ្សេងវាជារឿងអមគេហៅថាបរិខាមកជាមួយអានឹងវាកូនចៅរបស់ត្រៃជាពរទេប៉ុន្តែឥឡូវកូនចៅមានវិជាប្រៃជាងពីព្រោះថាទៅណាមកណាគេសួររកតែកូនចៅគេមិនសួររកមេទេអានឹងប្រៀបដូចលោកគ្រូសង្ឃេតអញ្ចឹងលោកគ្រូវត្តដាក្រៅអញ្ចឹងដល់តែមានភ្ញៀវណាមករកញោមកូនសិស្សចំណិតណោះយកអាទឹកតែមកទទួលភ្ញៀវដល់តែភ្ញៀវវាស្គាល់ថាកូនសិស្សចំណិតណោះលោកនេនណោះថ្ងៃក្រោយគេសួរទៅលោកនេននឹងគេលែងសួររកលោកគ្រូសង្ឃេតអញ្ចឹងព្រោះឯនោះមានវិជាប្រៃជាងខាងទទួលភ្ញៀវណែអានឹងអញ្ចឹងដែរអត្រៃជាមេឯចំណែកលុយកាក់ជាបរិខាជាកូនចៅប៉ុន្តែដល់ឲ្យជួបគ្នាគេមិនដែលសួរពីមេគេសួរពីកូនចៅវិញវាមកពីអីវាមកពីយើងធ្វើហ្នឹងដោយសារថាជាពរហ្នឹងយើងលែងខ្វល់ខ្វាយហើយយើងលែងខុសហើយវាត្រូវឯរឿងសំខាន់រឿងបច្ច័យកសាងនេះ
ហើយពីនឹងឯងវាមិនមែនអីទេខ្ញុំបើសិនជាបានក៏មិនបានទាំងពីរទេអាចជាពរហ្នឹងក៏ត្រូវអាបច្ច័យហ្នឹងក៏វារត់តែច្រើនទៀតអាហ្នឹងអាញឹមក៏រត់តែស្រស់បន់ហ្នឹងក៏រត់តែខ្លាំងវាសบายទាំងអស់គ្នាទាំងអ្នកទទួលក៏សบายទាំងអ្នកធ្វើក៏សบายដែរខ្ញុំណាហើយពីថាសកតត្រៃហ្នឹងតាមពិតទេគេចេះតែហៅទៅទេសកតត្រៃមានន័យថាសកតកុំឲ្យវាហាលក៏មិនគេមានកម្រោចត្រៃហើយតែចាំមកយកបច្ច័យទៅសកតត្រៃខ្ញុំគេលើកសកតប៉ែងអាបច្ច័យហ្នឹងបាត់ទៅទៀតទៅធ្វើម៉េចបាទអញ្ចឹងគេចេះតែហៅទៅទេវាគ្រាន់តែមកជាមួយទេតាមពិតទៅបើពាក្យសកតត្រៃពាក្យហ្នឹងតែហ៊ានថាសកតត្រៃតែប្រគេនត្រៃទៅលោកដោយទៅលោកអស់អាហ្នឹងអត់យកទៅកសាងបានទេលោកយកឡើងទៅថាសកតត្រៃប៉ុន្តែដោយសារទម្លាប់ទៅទេញោមណាតាមពិតទៅគោលបំណងប្រាក់ហ្នឹងជាប្រាក់កសាងទេហើយប្រាក់ប្រគេនប្រសងដោយខ្លួនផ្សេងអញ្ចឹងហើយបើយើងដាក់ថាអាពាក្យទាំងអស់ហ្នឹងសកតត្រៃអាហ្នឹងបើសិនជាតាមន័យពិតក៏ឡាប្រគេនលោកក៏ប៉ុន្តែគេយកយល់ថាអានឹងវាគ្រាន់តែទម្លាប់ហើយទេតាមពិតទៅមិនមែនប្រកបត្រៃទេបើយើងនិយាយឲ្យចំទៅថាប្រាក់អមត្រៃប្រាក់មកជាមួយត្រៃដើម្បីកសាងណាអញ្ចឹងហើយអញ្ចឹងមិនអីទេញោមសូមជូនពរឲ្យបានកាន់តែច្រើនទៅញោមណាហើយអញ្ចឹងទៅមិនអីទេហើយខ្ញុំកណាត់ឆ្លើយបានតែប៉ុណ្្នឹងទេមើលទៅប្រគេនទៅវិញធ្លាប់ដើរស្ដាប់ញាតញោមឮអាម៉េចខ្លះអីមើលនិមន្តសម្ដែងម្ដងសូមនិមន្តជ្រាបសាធុសាធុជ្រាបហើយអញ្ចឹងញាតញោមដែលអនុថែលោកមានភេរៈដីកាអញ្ចឹងប្រាក់សកតត្រៃសកតត្រៃហ្នឹងមិនជារឿងសកតត្រៃហ្នឹងសម្រាប់បច្ច័យកសាងទេថ្ងៃក្រោយយើងថាប្រាក់កសាងទៅវិញទៅចុះកុំឲ្យញាតញោមចេះប្រថាខុសពោត្រៃត្រៃរបស់លោកលោកត្រាលត្រាលរបស់លោកដល់យើងសកតពីលើហ្នឹងលោកយកទៅអស់ទៅលោកតាអាចារ្យគណៈកម្មការវិវរលោកយកបច្ច័យបច្ច័យអស់ហើយអញ្ចឹងសូមចម្រើនពរបានជ្រាបបច្ច័យកសាងហើយបើសិនសកតត្រៃប្រមាណជារឿងរបស់លោកប្រគេនប្រសងប្រមាណជារឿងរបស់ប្រសងនឹងក៏សូមចម្រើនតអនុថែនៅសល់តែ2សំណួរទៀតទេអនុថែចិត្តចប់ហ៎សួរអនុថែពីរឿងថាប្រាក់សកតត្រៃជាបរិវាររបស់កឋិនចុះឥឡូវសួរពីរឿងញាតញោមដែលគាត់មិនបានធ្វើជាម្ចាស់កឋិនគាត់ចូលរួមជាមួយអ្នកដើមកឋិនមិនបានទិញបងស្បៃត្រៃជាពអីមកធ្វើជាដើមកឋិនហ្នឹងចង់សួរថាគាត់ចូលរួមជាមួយអ្នកដើមកឋិនហ្នឹងតើចូលរួមហ្នឹងបានអានសង្ឃជាបរិវារគេឬក៏យ៉ាងណាតែលោជិតក្រោយកើតជាខ្ញុំបំរើគេទៅមិនវីវរអញ្ចឹងញាតញោមពុទ្ធបរិស័ទទាំងឡាយគាត់ថាបើចូលធ្វើកឋិនហ្នឹងមិនធ្វើបើធ្វើមេគេបើធ្វើកូនគេធ្វើអីខ្លាចកើតទៅជាខ្ញុំបំរើគេចាំពាក្យហ្នឹងប៉ិតឬក៏មិនប៉ិតអនុថែសូមវិសាចនីមើលទៅដូចសាច់ជ្រូកមែនញោមណាបានប៉ាំងតោច្រាំច្រាំឡើងខ្ទេចមើលលែងយល់ហើយនេះសួរឲ្យអស់ហ្មងមកម្ដងហ្នឹងគឺថារៀបដូចថាចូលក្នុងនឹមដែរហើយតឹមតាក់ខ្សែទៀនជាប់ពុះទៅវិវាយហ្មងបើរួយរួយអីមិនដឹងទេបានបរហើយតែឡើងមិនទេញោមប្រគុនម្ចាស់សួរហ្នឹងល្អដែរមានពាក្យគេថាពយល់ហ្នឹងញោមណាខ្ញុំមិនធ្វើទេកថាអារឿងចូលជាមួយគេខ្លាចវាកើតទៅបរិវារគេចូលសាដកមួយចូលជាពអីខ្លាចកើតទៅបរិវារគេបើខ្ញុំធ្វើតលមេគេណោះប៉ិនតែបើគេប្រាប់ទៅហើយកុំឲ្យតែឯងខានណាហើយសោកស្រមសបត់មកត្រឡប់ពីត្រឡប់ទៅចូលទៅរាប់អានគ្នាទៅហើយហើយបើតែគេឲ្យឯងផ្ដើមមកលើមិនអាចចូលទៅច្រើនណែតាមពិតទៅវាជាការយល់ទេមិនមែនជាន័យធម៌ហ្នឹងវាទៅជាខ្ញុំគេមែនទេវាពាក្យហ្នឹងវាពាក្យប៉ិតគឺប៉ិតត្រង់មានគេថាអញ្ចឹងមែនក៏ប៉ុន្តែគេថាហ្នឹងអត់ត្រូវទេខុសហើយមែនតែប៉ុណ្្នឹងឯងអារឿងហាយអញ្ចឹងទៀតខ្លាចបានក្រោយគេចង់នៅមុខតើតាមគេចង់នៅមុខទេមិនសំខាន់ប៉ុនមុខប៉ុនក្រោយទេអ
ារឿងហែចុះចង់នៅមុខប៉ុន្តែបើរុញទៅស្លាប់ឥឡូវមកខ្ញុំនៅក្រោយទាំងអស់គ្នាហ្នឹងបានវាអាស្រ័យនឹងចេតនាដោយព្រះពុទ្ធទ្រង់សម្ដែងថាចេតនាហង្សិកវេបញ្ញាវទាមិកអាហ្នឹងអ្នកខ្លះចឹងញោមបើសិនជាគេចង់ដណ្ដើមយើងនៅមុខហើយយើងអនុញ្ញាតឲ្យគេទៅមុខទៅវាបានធម៌មេត្តាបានប៉ុនមួយជាន់ទៀតព្រោះតែយើងជាអនុគ្រោះឲ្យគេទៀតចឹងវាអត់មានសំខាន់ដណ្ដើមមុខក្រោយទេហើយខ្លះដណ្ដើមមុខក្រោយដល់អាពេលចូលវិហារធ្វើម៉េចចូលឲ្យបានមុនគេថ្វាយគុកព្រះឲ្យបានមុនអើអានឹងបើចូលក្តាមសុខដើមមុនគេដែរក៏អត់មិនញោមវាមិនមែនសំខាន់អញ្ចឹងទេចេះអនុគ្រោះឲ្យគេទៅក៏វាគ្រាន់បានដែរបានប៉ុនយើងនឹងអញ្ចឹងដែរញោមណាហើយអញ្ចឹងដូចតែមនុស្សយើងគ្រៀនបាយអញ្ចឹងបើយើងចេះអនុគ្រោះគេហូបមុនទៅយើងចាំក្រោយយើងសំពូជល្អក្នុងខ្លួនយើងតើហើយថានឹងខ្ញុំកណាលើកឡើងដោយសារវាមានជំនឿហោហែមកអញ្ចឹងមកមានច្រើនទៀតក៏ប៉ុន្តែខ្ញុំកណាមិនអាចបកស្រាយទៅទៀតខ្លាចពោះនឹងសំណួរដែលប្រគុណម្ចាស់សួរយើងនឹកឃើញថារឿងដែលពាក្យថាធ្វើបរិវារគេវាមិនមែនអានិសងបុណ្យទេតាមពិតអ្នកនោះលួចរបស់គេខ្ចីរបស់គេមិនសងទេកេងរបស់គេមិនសងលួចរបស់គេទៅជាពាក្យកម្មគេមកធ្វើតែខ្ញុំគេវិញទៅណ៎ឯងលួចពីមុនលួចលុយអស់គេអស់ច្រើនហើយស្លាប់ទៅអត់សងគេជាតិនឹងមកសងតែគេអញ្ចឹងនេះវាអញ្ចឹងដែរញោមអ្នកខ្លះជាពាក្យគេមិនព្រមសងទេប្រាប់ប្រស្លាប់ចោលបាត់ទៅនឹងអាហ្នឹងរឿងដែលវាអាចទៅជាខ្ញុំគេអញ្ចឹងនោះជួនកាលមើងងាយគេមនុស្សតែមើងងាយគេកាត់ចិត្តបើខ្ញុំគេទាំងអស់បើមនុស្សចេះគោរពគេនឹងថ្លៃថ្នូរខ្ញុំណាក្នុងពុទ្ធសាសនាមានហេតុផលច្បាស់លាស់ណាឯអ្នកធ្វើកឋិននេះចែកអានិសង្សផ្សេងផ្សេងគ្នាមួយអ្នកគ្រាន់តែជួយចាត់ចែងដឹកនាំគេក៏បានអានិសង្សដែរអត់មានលុយក៏ដោយមួយទៀតម្ចាស់កឋិនក៏បានបុណ្យដែរមួយទៀតអ្នកមកចូលសាដកចូលត្រៃលៀងត្រៃជំហៀងចូលស្បំចូលស្បៃឬក៏ចូលតាំងតែពីអង្គបច្ច័យលុយកាក់បាយមួយវែកចំណែកមួយគួរស្លាវិជ្ជាមនុស្សមកត្រឡប់ទឹកមកត្រឡប់ជាទៀនក៏វាកើតជាបុណ្យដែរឯមួយទៀតអ្នកអត់មានលុយចូលទេក៏ប៉ុន្តែមកជួយខ្នះខ្នែចាក់ចែកលីសាច់លើកទុកលើកដាក់លៀងឆ្នាំចាក់បាត់លៀងចានលៀងឆ្នាំបាត់ពេលជាវិជ្ជាបច្ច័យខ្វល់ខ្វាយបំរើភៀវបំរើប្រសងចាក់ជាបុណ្យមួយទៀតហើយចូលមួយទៀតអត់មានលុយទេប៉ុន្តែជួយហែគេបាត់បុណ្យមួយទៀតអាយអ្នកមកបែទៀតមិនបានជួយហែទេក៏ប៉ុន្តែជួយអនុមោទនាត្រេកអងគេពេលគេស្ដែងថាអនុមោទនាលោកអើយសាធុទៅណែញោមក៏ដាស់អាហ្នឹងត្រេកអងបានប៉ុនទៀតបើអញ្ចឹងយើងឃើញថាអានេះសងមានច្រើនចិត្តយ៉ាងណាស់ហើយប្រគុណម្ចាស់មិនថាឲ្យលើករឿងខ្ញុំមកបញ្ជាក់ផងហើយអញ្ចឹងខ្ញុំប្រការណាខ្លាចក្រែងលោកអីចេះរឿងបញ្ជាក់តែមានណាប៉ុន្តែលើកមកបញ្ជាក់ក្រែងលោកនិយាយតាប៉ុនអង្គុយទៅអារម្មណ៍គាត់លែងចូលថោទៅបងមកជិះលោកទេនឹងព្រមចប់ហើយមិនឯងអ្នកផ្ទះនោះមិនដឹងជាដាំបាយឆ្អិនឬអត់កូននោះហូបបាយហើយនៅអត់វើអង្គុយទៅសបខ្លួនអារម្មណ៍ចេញទៅអស់ណាធ្វើម៉េចទៅបើស្រួលយាយនឹងបើទៅចប់ចកេះចប់ចកងទៅអង្គុយទៅបើចង់កាលបានចប់នៅឯងចប់ចកេះចប់ងប់ណាបើមកវាខាតបន់ទៅទៀតប្រគុណចាស់បើអញ្ចឹងហើយលបមើលផងញោមបើមិនជាថាផងឡើងជាសញ្ញោប្រាប់អាការបស់អាបានចប់តាមដែរគំគួតចប់ផងលើទៅអត់មានអ្នកយ៉ាងកាញ់ទៀតក៏ដំណពុទ្ធបរិស័ទទាំងឡាយបសម្មាសម្ពុទ្ធអនុញ្ញាតកឋិនហើយធ្លៀមបសេនតិកោសលធ្វើមុនគេអ្នកធ្វើមុនគេសេនតិកោសលប៉ុន្តែតាមពិតទៅគ្រាន់តែអនុញ្ញាតវត្តណាក៏គេធ្វើដែរប៉ុន្តែគេរាប់បសេនតិកោសលដោយតាមនៅចិត្តព្រះតែគេទៅសើយីបសេនតិកោសលអស់ចានណាធ្វើបំកឋិនបានមុនគេបានអានិសងច្រើនឆ្លាតមែន
យ៉ាងតែប្រពុតឮចឹងផងសំដែងថាណែអ្នកធ្វើកឋិនបានអានិសង្ឃច្រើនណាស់គ្រាន់តែជួយចាក់ចែងជួយដឹកនាំគេហ្នឹងក៏បានអានិសង្ឃដែរណាកាលពីព្រះអង្គកើតជាអ្នកសំស្បទុរគតគ្រាន់តែជួយចាក់ចែងគេហ្នឹងបានអានិសង្ឃយ៉ាងច្រើនណាស់គ្រាន់តែប៉ុណ្ណឹងផងចប់លេងសំដែងទៅទៀតពីកោសង្ឃឆ្ងល់នេះបើចង់អរតនីព្រះអង្គចង់ដឹងណាស់មើលព្រះអង្គកាលហ្នឹងព្រះអង្គជួយចាត់ចែងគេហ្នឹងវាមានរឿងរ៉ាវអ្ហ្មិចសូមអរតនីព្រះអង្គសម្ដែងមកមើលបានព្រះអង្គសម្ដែងថាកាលហ្នឹងបសម្មាសម្ពុទ្ធពនាមបតមុត្តរៈព្រះអង្គយើងយោនយកកំណើតកើតជាមនុស្សកំសត់ហៅថាបរោះកំសត់ទុរគតម្នាក់ហេតុតែខ្លួនក្រតកររស់ទីអញ្ចឹងមេត្តាបៃតាដែលចាស់ជរាទៅធ្វើខ្ញុំកដុំពីម្នាក់ធ្វើខ្ញុំបំរើកដុំពីដើម្បីបានលុយយកទៅអញ្ចឹងម៉ែអញ្ចឹងឪហេតុតែខ្លួនក្រប៉ុន្តែឆ្លាតដែរតែតែថ្ងៃមួយកដុំពីនឹងមានទ្រព្យសម្បត្តិច្រើនឯណេះចិត្តបញ្ញុះណែលោកអ្នកមានទ្រព្យសម្បត្តិក៏ស្លាប់អ្នកក្រក៏ស្លាប់ញោមណាតម្រៃមានតម្លៃភ្លុកប៉ុន្តែតម្រៃស្លាប់ដោយសារភ្លុកបើអញ្ចឹងទេអ្នកមានស្លាប់ដោយសារទ្រព្យអ្នកក្រស្លាប់ដោយសារអត់ទ្រព្យក៏មានអញ្ចឹងដែរហើយអញ្ចឹងអ្នកមន្ត្រីរាជការក៏ចេះស្លាប់រាជសាមញ្ញក៏ចេះស្លាប់ប៉ុន្តែនិយាយពីអ្នកស្លាប់មួយចំនួនណោះបើបានធ្វើបន់ຕົកខ្លះស្លាប់ទៅបានកើតជាមនុស្សជាទេវតាវិញបានយុវស័កបានទ្រព្យសម្បត្តិហើយម្នាក់មួយចំនួនទៀតណោះអាឡ័យទៅសបាយហឺហាទៅប្រមាណឆ្នាំស្រាប់តែស្លាប់ទៅព្រឹកទៅនរោណោះរាប់លានសែនឆ្នាំត្រូវភ្លើងឆេះចេញពីនរោវិញមកកើតប្រែតរងទុក្ខវេទនាអត់ចំណីអត់អាហារត្រូវភ្លើងឆេះរង្គំរង្គាលរាប់លានសែនឆ្នាំទៀតចេញផុតពីប្រែតមកកើតជាអសរកាយដើរលឹកខ្ទូលឹកឈាមកំរងសាកសពមូលលិមួករាប់លានឆ្នាំសែនឆ្នាំចេញផុតពីអសរកាយមកកើតជាសត្វទេរឆានជាគោជាកបីជាឆ្កែជាឆ្មាជាជ្រូកជាមាន់ជាទាជាលាជាអូតត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រាវគេវះគេពន្លះគេពន្លត់គេពង្រត់គេពង្រាស់ឲ្យព្រាត់ឲ្យប្រាសនិរាជាទីក្តីសុខបានទុកលំបាកយ៉ាយ៉ាប់ក៏បែបយ៉ាងចេញផុតពីសត្វទេរឆានមកខ្លះនោះវាមិនទាន់អស់មកកើតជាឆ្កែជាឆ្មានៅវត្តអាចនៅប្រព្រឹត្តពីព្រោះកម្មពីលុយរបស់វត្តខ្លះទៀតផងក៏មានចូលវត្តចូលវាបេះបោចផ្លែឈើវត្តអីបង្រៀនតម្រាមនៅវត្តអីសពបែកយ៉ាងលក់ដោយអត់តែជួយសមាជិកជាងកាប់ជាប់កម្មពីអញ្ចឹងខ្លះទៀតដល់ដល់សេះសល់ផលកម្មមកកើតជាមនុស្សវរទៀតប៉ះចំមនុស្សខ្វាក់មនុស្សខ្វាន់មនុស្សខ្វង់មនុស្សធ្លាក់មនុស្សកោវីវរវួរឈួតពីការពីរាអូមិនងាយទេបងអើយកើតមកជាមនុស្សអង្គេមានទ្រព្យសម្បត្តិវាតែស្លាប់ទៅវិញរាប់លានសែនឆ្នាំទៅឯណោះទ្រព្យសម្បត្តិនៅលើកណ្ដាប់ដៃគេទាំងអស់ខ្លះអីមកកណោអាកតកៈទេភ័យស្លាប់ចោលទ្រព្យនៅលើគេឯឆេះក្នុងរੂកញោមក៏ដែរអានោះអាតែភ័យស្លាប់ទៅកើតជាអ្នកដើរសុំទានគេទ្រព្យនៅលើកណ្ដាប់ដៃកូនមកសុំដល់អាពាក់ខ្លួនឯងនឹងកូនមិនស្គាល់វាយអស់បោះលើកណោសម្រាមទៀតអពុកខ្លួនឯងណាញោមណាសត្វមួយទៀតណោះខាត់កុំឲ្យដាក់ចង្ហាន់លោកកុំធ្វើបន់អត់ចូលចិត្តធ្វើបន់ទេតែតែស្លាប់ទៅកើតជាឆ្កែនៅផ្ទះហ្នឹងអាឆ្កែនៅផ្ទះហ្នឹងជាតែប្រាក់កូនថាខ្ញុំហ្នឹងអពុកខ្ញុំហ្នឹងអពុកប៉ិនភាសាឆ្កែតែនិយាយទៅចេញវូវូវូយ៉ាដល់តែនិយាយប្រាប់ឲ្យដឹងថាខ្ញុំហ្នឹងអពុកឯងហ្នឹងចេញវូវូនិយាយញយផ្ទះកូនហ្នឹងខ្ញុំដេញវាយអាឆ្កែហ្នឹងខាងនិយាយទៀតឆ្កែហ្នឹងវានៅតែការពារហងហែកទ្រព្យសម្បត្តិក្រុមផ្ទះហ្នឹងប្រាប់ទៅឃើញប្រពន្ធនឹងវិខោសង់មកបានបាត់ដឹងហ្មងពួកសាមណៈទាំងអស់ហ្នឹងមកបង្ហាញទ្រព្យសម្បត្តិកូនអញតែចូលទៅកូនអញមកដាក់ចង្ហាន់លោកអស់អស់បាយខាត់កុំឲ្យចូលទៅស្ដាក់មុខរបស់ព្រោះហ្មងព្រោះព្រះអង្គបំថាណែវិជិត្រមុនជេរថាគុតហ្នឹងបានកើតជាឆ្កែហ្នឹងឥឡូវជេរថាគុតទៀតតែតិចទៅអបជ័យឆ្កែហ្នឹងស្ដាប់ឮញោមគាត់ថាវាមិនចេះនិយាយស
្រាប់ឮអញ្ចឹងវានឹកឃើញអើមែនវិជាមុនអញតេះទៀលវិកោវិញវិកោសំតេះទៀលអ្នកធ្វើប៉ុនតេះទៀលគេអ្នកល្អហេតុហ្នឹងបានអញកាត់ទីឆ្កែឥឡូវអញមកតេះទៀលទៀតបើទៅអវិជ័យៀនខ្លួនហ្មងតលាក់ទៅយ្នាក់លក្ខជាបោកិច្ចបាទខ្ញុំគិតថាហើយចឹងដល់លកដំពីនឹកថាមែនមានទ្រព្យប៉ុណ្ណាដល់ដល់ថ្ងៃស្លាប់មិនអាចក្តាប់យកមកក្តាប់ទៅបានទេហើយបើក្តាប់យកទៅមកក្តាប់យ៉ាងច្រើនទៅដល់ក្រោយវត្តហ្នឹងអាចារ្យភ្លុករឿងយកមកវិញឲ្យកូនចៅតែអត់រួចទេខ្ញុំយកទៅអត់បានទេដល់ចឹងទៅនឹកថាអើបើចឹងមានតែធ្វើប៉ុណ្ណាធ្វើប៉ុណ្ណឯងតែក៏មេនុកក៏សតថាមានកថានេះលោកនាយបានប៉ុនច្រើនជាងគេណាធ្វើកថាក៏ធ្វើដែរចឹងដល់តែធ្វើកថានឹកឃើញរឿងមួយគេថាអ្នកធ្វើប៉ុនបើសិនជាមិនហើយគេមិនប្រមូលគេអានតែឯងមានទ្រព្យអានឹងកើតឡើងមកសម្បូរទ្រព្យសម្បត្តិប៉ុន្តែវាខ្វះញាតិទ្រព្យសម្បត្តិច្រើនណាស់ប៉ុន្តែខាងជើងនោះគេមិននិយាយជាមួយអាខាងលិចទៅចង់មាត់ចង់កអាខាងត្បូងនោះដូចជាមើលទៅចំឯងមុខគ្នាមិនត្រង់អាខាងឆ្វេងនេះដូចជាសោះកើយបើអញ្ចឹងទៅអត់ស្ូវមានញាតិទេប៉ុន្តែទ្រព្យសម្បត្តិមានមិនទៅខិតខ្យល់ចាក់ខ្យល់កអីគ្មានណាជួយទេអ่าហើយបើធ្វើប៉ុនប្រម៉ូតែគេពេកប្រូក្រាមបោះហើយ2-300ស្លឹកដើរចែកគេបានច្រើនមកទៅខ្លួនឯងមិនបាច់ចេញមួយក៏បានដែរអានឹងប្រម៉ូតែគេពេកប៉ុនទៅបានទេបានតែគេដល់វាកាត់ឡើងទៅវាសបោញៀតសបោណាគ្រប់សម្បត្តិមិនទៅមានទេជួនកាលផ្ទះលាយលហើយទេបើថ្ងៃអាធិរមិនទាន់ញៀតឡើងពេញផ្ទះត្រូវដៃតោកវាយបោកទាំងក៏មានដែរញោមឲ្យទៅហត់ទៅកោណាមានសបោតែញៀតប៉ុនតែវាខ្វះក្របដល់អញ្ចឹងក៏ដល់ពីថាអើបើអញ្ចឹងហើយអញកិច្ចប្រាប់ប្រាប់ពួកម៉ាក់នឹកឃើញអើមានពួកម៉ាក់នោះ5នាក់ដែរបើអញ្ចឹងទៅប្រាប់សិនអាម្នាក់នោះជាងកោអាម្នាក់ទៀតជាងធ្វើអតេះធ្វើរត់អាម្នាក់ទៀតព្រៀនប្រមាញ់បាញ់សត្វក្នុងព្រៃអាម្នាក់ទៀតអ្នកនេសាទអាជាងព្រៀមណែអាជាងធ្វើអតេះមួយព្រៀនប្រមាញ់មួយព្រៀននេសាទមួយគ្រាន់តែគេទៅប្រាប់ប៉ុនកថាមិនធ្វើតែមិនចូលទេញោមមកកញ្ញៅទៅហ្មងស្អីជួអីលុយកាក់តំងតរោបានមកជួខ្វះខ្វះអីចេញធ្វើអីធ្វើតាហើយក៏បាញ់មកកោះវាគេខ្ញុំមានមិនចូលចិត្តអីមកជួធ្វើប៉ុនទៅទៀតនេះគាត់ជួធ្វើតាហើយមិនបាញ់មកកោះវាមកប្រម៉ូនទេតាវាគ្មានប៉ុនគ្មានកសលអីខ្ញុំមិនជឿទេធ្វើអីធ្វើតាម្ដងពីរត្រឡប់មកវិញឯងមកប្រាប់គេឲ្យធ្វើប៉ុនគេមិនជ្រះថ្លាទៅប្រាប់អាមិត្តមួយជាកោសោះវាចែកដនគ្នាណាអត់មានលុយមករៀលសោះប៉ុន្តែជ្រះថ្លានឹកថាអើកថានឹងដឹងហើយថាបានប៉ុនច្រើនប៉ុន្តែខ្ញុំនឹងយកលុយចូលបើអញ្ចឹងសុំលើកដៃទទួលចែកប៉ុនខ្លះផងដល់ថ្ងៃគេធ្វើគេហែកថាយកទៅវេប្រគិនប្រសំមានប្រពុតជាប្រធានអញ្ចឹងទៅស្រាប់តែកដំពីរនឹងឆ្ងល់ចូលទៅថ្វាយអង្គមសួរប្រពុតបតមុតរៈបើប៉ិតប្រងដល់ចម្រើនអ្នកធ្វើកថាអញ្ចឹងបានអានិសង្ឃយ៉ាងម៉េចដែរប្រងបតមាសំពុតបតមុតរៈសំដែងក្នុងការនោះថាយេជនីសុខកមិចចន្តាតត្វានកថេនជ័យវរង្គទេបិទុខាវមុនចន្តុភូស្វាទេវេសុមនុស្សេសុនរកាទីណាងនជាយន្តិវែងទៅទៀតតែខ្ញុំនោះបកប្រែសេចក្តីមកថាឲ្យចេះថាអ្នកណាប្រាថ្នាសេចក្តីសុខឲ្យសម្ពុតកថាបុគ្គលនឹងមិនទៅរស់ប្រែទេមិនទៅកើតឋានថោកទាបទេរមែងកើតជាទេវតាអស់កាលយូរក្នុងចាតំតាបតង្គយាមមានដោះសឹកនឹមមានណរតីប្រានឹមមេតាបតាបតីចុះពីទេវតាមកវិញមកកើតជាមនុស្សអានរក់ប្រាតអសរកាយដេរឆានគេអត់ឲ្យទៅកើតទេមកកើតជាមនុស្សគេបិទតកូលដតីមិនឲ្យកើតគេបើកតកូលពីរគាត់គឺតកូលស្ដាច់មួយនិងតកូលព្រាមមួយបានន័យថាតកូលអ្នកប្រាជ្ញមួយតកូលអ្នកធំមួយគេឲ្យកើតតកូលពីរហ្នឹងឯងដល់អញ្ចឹងទៅហិចបាននៅទ្រព្យសម្បត្តិបាននៅយុសស័កបាននៅបរិវារនេះហើយជាអានិសង្កថា
កដំពីរឿងចឹងអស់ជាខ្លាឯឯងចិត្តនឹងបានជាកដំពីបានទ្រព្យសម្បត្តិនឹងប្រកបជាចិត្តមុនបានធ្វើកថាឥឡូវបានធ្វើទៀតចិត្តក្រោយលែងភ័យប្រពោធិសត្វអត់មានលុយកាក់អង្គគេគ្រាន់តែជួយដឹកនាំជួយចាត់ចែងហើយទៅដល់វត្តអង្គគេដែរនោះចូលទៅថ្វាយអង្គមបងឲ្យខ្ញុំបងជួយដឹកនាំគេធ្វើបងកថាហ្នឹងសូមប្រាថ្នាឲ្យជាតិក្រោយទៅត្រាស់បានជាប្រពុតម្អងបងជាកោថាគុំតាបានសម្រាប់គឺប្រពុតយើងនឹងឯងហ្នឹងដល់ចប់ទៅញោមមកនិយាយពីគេខំរស់ស៊ីទៅកាន់តែមានបានទៅស្រាប់តែស្លាប់អស់មកសជាតិកដំពីធ្វើកថាហ្នឹងបានកើតទៅជាទេវតាឯអ្នកដឹកនាំគេគឺប្រពោធិសត្វនឹងកើតទៅជាទេវតាហើយចំណែកអ្នក3គ្រឿងឯនោះដែលមិនជ្រះថ្លាគេថែមទាំងរិះគន់គេទៀតផងនោះអាជាងធ្វើអាទេធ្វើរត់នោះគេស្លាប់ចោលទ្រព្យសម្បត្តិគេកើតជាមនុស្សលន់ឯងស្លាប់ចោលទ្រព្យសម្បត្តិកើតជាសត្វខ្លាដើរចាប់សត្វទីក្នុងព្រៃឯនោះទៅវិញហងកណ្ដាទៅកើតជាសត្វទៅទេទៅឯចំណែកខាងព្រៀនអ្នកសាស្លាប់ទៅកើតជាខ្មោចយក្សព្រៃបិសាចមួយនៅតាមជ្រៃចាំឡងបលាចធ្វើបាបមនុស្សទាំងឡាយនៅនោះឯចំណែកខាងអ្នកប្រមាញ់បាញ់សត្វស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកទាព្រៃក្បែរញោមភ្នំញោមហើយអាភ័ព្វណាស់គេកើតជាមនុស្សលន់ឯទៅកើតសត្វនិយាយពីជាងកោគ្នាអត់លុយចូលគ្រាន់តែជួយត្រៃអោអនុមោទនាគេញោមនឹកឃើញថាតែកើតឯណាស្លាប់មកមកកើតជាតកូលពាណិជ្ជពីដើមរស់ស៊ីដឹកតំណែងពីឥណ្ឌាពីនេប៉ាល់យកមកលក់នៅតំបន់ថៃកម្ពុជាវៀតណាមយើងហ្នឹងគេហៅដែននៃសវណ្ណភូមិគាត់មកតាមផ្លូវមកមានទេវតាជួយចិនិចជាពិសេសទេវតាជាមុនទៅបនកឋានជាមួយគ្នាហ្នឹងអ្នកធ្វើបនកឋានទៅណាមកជាហ៊ានក៏ទេវតាតាមជួយដែរគាត់រស់ស៊ីកាន់តែមានបានទ្រព្យសម្បត្តិច្រើនញោមគាត់ដែរប៉ុន្តែគាត់បន្តិចមិនដែលបានសមាធិសិលសោះពីមុនមកមនុស្សយើងខុសគ្នាអ្នកណាធ្វើតាទៀនណាអត់ដែលមានសិលមានសេចក្តីកំណាញ់ខំច្រើននៅខ្លួនខ្វះខាន់តៃគេស្ដីងាយនិយាយគេថាមិនបាច់បដៅខ្ញុំខ្ញុំចេះរឿងបនរឿងទៀនមិនបាច់ដឹកនាំខ្ញុំទេលៀងតែខ្លួនឯងស្អាតខ្ញុំក៏មកលៀងខ្លួនគេខ្ញុំចេះមិនបាច់បដៅខ្ញុំទេបកែខឹងអញ្ចឹងធ្វើមុខកញ្ញើដល់លកាតឡើងមុខដូចក្រោចសៅអញ្ចឹងញោមព្រោះកញ្ញើមកអញ្ចឹងណាហើយចាអត់មានសិលផងនោះអញ្ចឹងបានមនុស្សខ្លះគេធ្វើបនហើយអញ្ចឹងទៅអត់មានលុយធ្វើបនទេបានតែមានផលនៅខ្លួនហើយគេបដែបដៅបានអ្នកក្មួយធ្វើអញ្ចេះក្មួយធ្វើអញ្ចោះតាមទាំងអស់រុំទុំចាស់តោមដឹកនាំឲ្យតាមស្លូតហើយចឹងអរសាធរខន្តីម៉ែឪស្ដីថាកុំដែលសម្លក់ម៉ែឪទេពីព្រោះអាសម្លក់ម៉ែឪនឹងកើតឡើងផ្នែកចលាវដើរទៅជើងមើលទៅឥឡូវគេថាបាញ់មាន់ងាប់ទៀតហើយអាណាទីចង់កលាវក៏អាចកើតមកពីចលាវពុំមកពីសម្លក់ម៉ែសម្លក់ឪមកអញ្ចឹងញោមមើលគេពីសេះអីត្រង់ណាបានគេលើកកូនកបងឲ្យនោះហើយអាចសង្ហាប៉ុណ្ណឹងមានទ្រព្យប៉ុណ្ណឹងមិនក៏មិនឲ្យប្រពន្ធគ្នាមកកំចាយអាគាត់នឹងចោលមួយវាតែជាងយើងទៅណាទៅអាខ្មៅអញ្ចឹងហ្នឹងមកចាក់ទៅមិនដឹងទៀតទៅប្រលំមកមិនដល់មិននិយាយកំភៃអាពុកក្មេងណែលោកលោកឯងទីទៀតជាប់គុកហើយហ៎ប្រជុំមានរឿងស្អីនោះធ្វើពើមិនទាន់ដឹងខ្ញុំប្រាប់លោកឯងយកតែបន់ទៅតែមិនដឹងខ្លួនទាន់ជាប់គុកមកពូជអញ្ចឹងមកចុះកូនលោកឯងចោលប្លន់គេទេអាគាត់នឹងពីដើមក្រលាហាមកដើមប្លន់គេមានទ្រព្យសម្បត្តិច្រើននោះលោកទៅជួលនៅកូនឲ្យគេកំពុងតាមរកចាប់ហ្នឹងតែគេធ្វើដឹកនឹងជាប់ពីកន្លងគ្នានឹងសុំកលុំគ្នាលាក់គ្នានឹងថាពីដល់ម្លឹងហ្នឹងអ្នកលោកខ្ញុំមានមជ្ឈបាយមួយ
បើសារ៉េវាចេញទ្រព្យសម្បត្តិប្រមាណលើដៃលោកទាំងអស់លោកអត់ភ័យពីរឿងជាប់គុកគេសម្បត្តិខុសតាមចោលគិតចុះឡើងយល់ជឿអើមែនបើអញ្ចឹងតែណែជួយខ្ញុំអាចជួយលោកបានអញ្ចឹងធ្វើមកចុះក៏ចាក់ឲ្យបរិសុទ្ធនឹងធ្វើអាពួកដតីនោះគេមកចាក់កូនតាតានឹងយកទៅកវែងចោលក្នុងព្រៃចងដៃចងជើងប្រឡែងចោលក្នុងព្រៃគេស្មានអាស្លាប់ហើយគេមកញោមហើយចង់លើកបញ្ជាក់ថាអីចេះអ្នករិះគន់គេអ្នកធ្វើបន់អ្នកតេះដៀលគេអ្នកធ្វើបន់អាស្មាសុំជំរាបថាដោយផ្ញើរបស់មាញ់អញ្ចឹងញោមណាបើយើងឲ្យទៅគេបើគេយកគ្រាន់តែគេមិនយកជះមកលើខ្លួនឯងនេះបាញ់កម្មបជាខ្យល់អញ្ចឹងឲ្យរបស់ទៅគេបើគេយកបានបើគេមិនយកមកតែខ្លួនឯងទេហើយអញ្ចឹងជេរគេរិះគន់គេគេមិនយកទេមកតែខ្លួនឯងវិញហ្នឹងហើយបើអញ្ចឹងបើអ្នកណាចង់ខ្ចាំងខ្ចាល់ចង់ផ្ទុញផ្ទាល់អ្នកធ្វើកថាបានណែឯងកថាតិចជាងគេទេកុំមកផ្ទុញវិនិច្ឆ័យខ្លួនឯងណែឯងបន់តិចជាងគេទេកុំមកចាញ់ចោលណែមានបន់ច្រើនជាងវិនិច្ឆ័យខ្លួនខ្ញុំចាំមើលរឿងហ្នឹងវារឿងអច្ឆរិយៈបន្តិចគ្រាន់តែលើកឡើងមកជារិទ្ធអ្នកមានបន់ដើម្បីបង្ហាញថាអ្នកឯងខ្វះបន់ក៏មកចង់ធ្វើបាបគេនោះចូលមកឲ្យស្រាប់ទៅចូលទៅប្រឡែងមិញស្លាប់បើទៅណាមកជាហ៊ានទេវតាតាមខែអាសាអាទេវតាធ្វើកថាជាមួយជាតិមុនចោះមកដល់យកបរិសុទ្ធនឹងដាក់ទៅក្នុងវិមាននិមិត្តជាវិមាននៅព្រៃនោះទោះតែណែកម្លាំងកាលមុនយើងជួយឯងឲ្យមានទ្រព្យសម្បត្តិច្រើនហើយឥឡូវណែឯងខ្វះទៀតអីបានមករកខ្ញុំហីណានាមករកគេចាប់ខ្ញុំយកមកប្រឡែងឯតាអូណែឯងកំភៃខ្ញុំមានមធ្យោបាយជួយឲ្យបាយស៊ីឆ្អែតរួចសពគ្រប់ទៅយកអាឋានទឹករបស់ទេវតានោះបើយើងប្រហែលរមឃើញនេះញោមឋានទឹកនឹងមានមែន7ប្រាប់ថាណែឆ្នាំពិសេសអាមេឃមួយនេះទីទៅកើតជាស្វាអាមេឃមួយនេះទីទៅកើតជាកុកអាមេឃមួយនេះទីទៅជាជំងឺអាមេឃមួយនេះទីទៅមានបញ្ញាច្រើនអញ្ចឹងទៅរៀបរាប់ប្រាប់គ្រប់កាច់អាមេឃមួយដែលទីទៅមានរូបស្អាតឲ្យបរោះឯងហូបមេឃនេះទៅមានរូបស្អាតបរោះនឹងក៏ហូបឆ្នាំនឹងឲ្យទៅមករយៈខ្លីរូបក៏ស្អាតហ្មងស្អាតទៅតែមេឃទៅនឹងកូនទេវតាហើយកាច់អាមេឃមួយដែលទីទៅកើតជាស្វាថាណែអានេះទុកការពារខ្លួនទុកតាមខ្លួនដល់ហើយចឹងទៅក៏ហុចឲ្យមកអានឹងកាន់អញ្ចឹងទៅកាន់កាន់ទុកតាមខ្លួនអញ្ចឹងយកនឹងទេវតានឹង3បរិសុទ្ធនឹងយកមកដាក់ដល់ផ្ទះយកមកដាក់ដល់ផ្ទះស្ទាក់តែគោះវាប្រពន្ធចូលទៅទាំងយប់ឆ្លោះគ្នាមកយប់យ៉ាត្រូវគ្នាប្រពន្ធថាជីណែឯងមកពីណាខ្ញុំនឹងប្តីប្តីនេះនេះប្តីមកតាហីមែននេះប្តីខ្ញុំខ្មៅកញ្ញេះអាក្រក់ណាស់ហើយណែឯងស្អាតយ៉ាងនឹងដូចកូនទេវតាណែឯងប្រហែលជាចង់មកបោកប្រាក់ខ្ញុំមកខ្ញុំមិនជឿទេមកយកខ្ញុំអត់បានកាយសោះទល់លឹកលឺគេអត់ជឿស្រាប់តែប្រឹកឡើងបានមើលច្បាស់អីប្តីអញមិនក៏ស្អាតមែនលោកអើយស្រាប់តែផ្អើលគឹកមករំងមនុស្សរត់ពងវាយមកមើលទាំងតែថៃទាំងអីមកមើលគេលប់មកវិញស្អាតណាស់ណូស្អាតណាស់ទាំងដល់អាអ្នកចាប់ពីទៅប្រឡែងកេះគ្នានេះអាគាត់មួយយើងយកទៅប្រឡែងឮតំណឹងថាគេត្រឡប់មកវិញស្អាតជាងមុនវិញទៅមើលតោះទៅមើលមកលបមើលពីក្រោយខ្នងគេយីស្អាតមកគេមែនណាលោកលួងលួងលួងទៅសួរតែអាកម្លាំងហ្នឹងកាលយើងចាប់ឯងទៅប្រឡែងក្នុងព្រៃឯងអាក្រក់ទេមិនជុំមិនទៅស្អាតមិនឡើយវិញឯងថាអើយកាលចាប់ខ្ញុំទៅប្រឡែងនោះខ្ញុំមិនឃ្លានពេកចេះតែដើរទៅបេះមើមឈើស្លឹកឈើព្រៃស៊ីទៅស្រាប់តែវាចំឆ្នាំទឹកមិនវិចមិនដឹងទេស្អាតចឹងទៅជីដល់ម្លាំងផងហត់អាឆ្នាំទឹកនោះអស់ហើយមានដៅខ្លះមកណានេះដៅទីងទួយមកដែរតាអូអញ្ញោមផងអញ្ញោមមាត់ផងគ្រាន់តែឮតែមួយម៉ាត់ញោមមកសុំគ្នាទាំងអស់ចែកគ្នាមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់បែកចែកគ្នាតែថៃឪពុកក្មេកស្ទុះមកអស់ខ្ញុំមួយម៉ាត់ដែរខ្ញុំមួយម៉ាត់ដែរបានមួយម៉ាត់គេដែរញោមហេតុតែចង់សាពេកមិនបាច់ទុកដល់ស្អែកដាក់ផ្លប់ផ្លប់តាពីគ្រួបគ្រួបប្រឹងលេបឲ្យតល់ដល់អស់
តែជា2 3នាទីក្រោយមកទៀតប្រាប់តែក្តៅខ្លួនល្មិចល្មួនល្មិចល្មួនចេញរោមចេញផ្ទុយមកហ្មងខ្ញុំលោតឲ្យលាមពេញនៅសតទៅស្វាទាំងអស់ណាខ្ញុំក៏ដែររឹករបស់អ្នកមានបនវាខ្លាំងបកាជាងវាទៅជាស្វាលោតឲ្យលាមពេញមកផ្ទះបានបរោះនឹងប្រាប់ប្រាប់ថាអ្នកទាំងអស់គ្នាមើលចុះសតទៅស្វាចាក់វាទៅប្រឡែងក្នុងព្រៃមហាវ័នគេចាក់វាទៅបោះក្នុងព្រៃមហាវ័នអស់ទៅនៅជាស្វាមកយោក្នុងព្រៃនោះទៅខ្ញុំក៏ដែរឯងបនតិចជាងគេឯងកថាតិចជាងគេមកចង់មើលងាយគេអ្នកធ្វើកថាមកចង់ទុញតលធ្វើកថាអូសយធំហ្នឹងខ្ញុំអត់បានទេវានេះដូចមិញអញ្ចឹងកាតិស្វាអញ្ចឹងខ្ញុំហ្នឹងណាហើយបរោះហ្នឹងសុខសប្បាយប៉ុណ្ណឹងនឹងគ្រាន់តែអនុមោទនាកថាគេទេហើយនិយាយពីអ្នកចូលគេខ្ញុំមានម្នាក់ទៀតអ្នកចូលគេអត់អីធ្វើកថាប៉ុន្តែខ្ញុំតាំងចិត្តបើសិនជាមានពាក្យគិរិគុណមានពាក្យអសកម្មកើតឡើងក្នុងបនកថាយ៉ាងណាតាំងចិត្តឲ្យនឹងកុំឲ្យល្អកកកពុះបនញោមណាបយាតាអាចារ្យថាអនុមោទនាលកោទូលត្រៃលើកអដៃនឹងការត្រៃទូលអនុមោទនាលកោចាប់តែពីណាលោកកបាយទូរស័ព្ទបាត់កថាចុកទៀតទូរស័ព្ទបាត់មួម៉ៅទៅហ្មងកុំតែឯងទូលត្រៃនឹងមិនបាត់ទូរស័ព្ទទេហើយអ្នកខ្លះចេញពីពិភពវិញណាស្បែកជើងបាត់ទៀតពលតុកជិះម៉ូតូទៅវិញធ្លាយតាមផ្លូវទៀតបបាក់សពបបាក់គ្រប់ត្រូវតែឈ្នួលគ្នាទៀតឯងឲ្យទៅចូលបុណ្យផ្លេចក៏ទៅយូរយូរពេកមកពីលោកនោះទេសនាយប់ពេកហ្នឹងគឺឈ្នួលគ្នាឯនោះទៅទៀតហើយអញ្ចឹងតាំងចិត្តញោមហ្នឹងកុំឲ្យវាមានរឿងឡតកមានបរោះម្នាក់នោះគាត់គាត់ធ្វើបុណ្យកឋិនចូលគេអត់មានអីចូលមានតែភ្លុកតម្រៃគាត់ថារបស់សំខាន់របស់គាត់មានតែភ្លុកតម្រៃហ៎ហើយពីជំនាន់ដើមគេមានកំពង់មជុលអត់ទាន់មានម៉ាស៊ីនដេរដូចឥឡូវឯងលោកសឹកតែចេះដេរគ្រប់អង្គគាត់ខំយកអាភ្លុកតម្រៃមកឆ្លាក់ជាកំពង់ដាក់មជុលខែចូលកឋិនគេទៅប្រគេនលោកហើយមានអាគេដូចគេផឹងអាប់មិនដឹងជាកឋិនខ្មោចស្អីទេគេទៅតែស្បងស្បែកត្រៃជាពោឯងកូនខ្លះមជុលមួយមកទៅហែកឋិនគេដែរគេទៀលស្មាច់ខំហ្មងឯងកំពង់តក្រផងហីអត់អីទៅកឋិនទេមកទៀលមិនសមទេខំធ្វើប៉ុណ្ណឹងឯងបើត្រេកអរបញ្ចោទៅមនុស្សយើងគេថាខ្ញុំមិនទីចោទេប៉ុន្តែតែប្រអប់ខឹងដែរស្របទៅនៅតែដែរខ្ញុំបើដល់អញ្ចឹងទៅគាត់នឹងខឹងមួងម៉ៅចង់រងរងវាយគេហ្មងមកខឹងបលយើងអញខំធ្វើកថាប៉ុណ្ណឹងឯងវារីកគុណអញទៀតបើគាត់នឹងខឹងគេមកប៉ុណ្ណឹងកើតឡើងបានជាស្ដេចចក្រពតដោយសារតែខ្លួនឯងបានធ្វើកថាប៉ុន្តែធ្វើម៉េចចិត្តខឹងមិនតិចស្ដេចនឹងខ្មៅព្រៀកដោយបរោះមិញអញ្ចឹងដែរខ្ញុំខ្មៅគ្នាមកអក្រក់អញ្ចឹងវាជាអតិពលអក្រក់ចឹងដែរញោមណាអញ្ចឹងនេះគ្រាន់តែនឹងរឿងមួយដែរប៉ុន្តែអានិសងអ្នកចូលបរិខាប៉ុណ្ណឹងឃើញបានតែចក្រពតដែរការជាតិណាមួយនោះអានន្នស្វាយចេះដល់វិខុសសំបានជាអានន្នមានបញ្ញាច្រើនអញ្ចឹងសំដែងនៅក្នុងកពីធម្មបទញោមនិងកពីមង្គលពីធម្មបទថាអានន្នមានបញ្ញាដែលថាស្វាយចេះអានន្នបានស្បងស្បៃត្រៃជាពរជ្រើសរាប់មិនអស់កាលពីព្រះអង្គប្រេតនៅពីទៅលើពិភពលោកវត្តមានតែមានអានន្នដើរចៃជាពរនឹងបានគ្រប់វត្តទាំងអស់ញោមយើងកើតមិនតាន់នេះប៉ុន្តែប្រវត្តិសាស្ត្រសេមកអនន្តដៃចៃគ្រប់វត្តសួរថាបានពីណាមកពីជាតិមុនថ្វាយសពុតប្របិនបាត់ដៃទៀតដល់ព្រះបច្ចេកពុទ្ធញោមណាអានិសងអញ្ចឹងអញ្ចឹងអានិសងអ្នកចូលគេបន្តិចបន្តួចក៏បានច្រើនដែរនិយាយពីអញ្ចឹងទៅគ្រាន់តែព្រះអង្គសម្ដែងអានិសងកថាអញ្ចឹងជាប់ញោមមកអ្នកស្ដាប់ធម៌ក្នុងការនោះព្រះត្រេកអរជ្រះថ្លាណាស់ព្រះអង្គក៏បញ្ជាក់ទៀតថាអ្នកធ្វើកថាហ្នឹងមិនមែនតែយុទេយិកាទេណាពីខុសសងក៏អាចធ្វើបានកេនអ្នកជេនអ្នកទេវេនវាមនុស្សទេវាបញ្ចាណង្គថាថាមេការណង្គអញ្ញតរង្គពីណង្គវត្តតិពីខុសក៏ដោយសាមណេរក៏ដោយបាសកបាតិកាក៏ដោយសហធម្មឹកទាំង5ក៏ដោយនារាក៏ដោយទេវតាក៏ដោយក៏ធ្វើកថាកានដែរគ្រាន់តែឮចឹងនារតៈថែក៏ពងអង្គុយស្ដាប់ហ៊ីដល់ម្លឹងផងងើបឡើងទៅបបួលញោមធ្វើកថាហ្នឹងតែបបួលញោមមកគឺថាកថាបានអានឯតងមកញោមធ្វើជាមួយអាត្មាចូលគ្នាហែទៅវត្តមួយទៀតជាតែហើយរួចទៅគេតសាទៅយីនិរតៈថេបកែនោះដឹកនាំញោមធ្វើកថាបានស
្រពុទ្ធសំដែងទៀតអានិសង្ឃកថានេះព្រះអង្គធ្វើកាលពីជាតិមុននោះកើតជាស្ដេចបរមចក្រពត្រាធិរាជព្រះអង្គបានធ្វើកថាដែរទើបធ្វើឲ្យព្រះអង្គកើតជាស្ដេចចក្រពត្ររហូតមកទល់បច្ចុប្បន្នបានជាស្ដេចហើយបានត្រាស់ជាពុទ្ធនោះក៏អានិសង្ឃកថានោះទៀតដែរមិនថាតែកថានេះញោមដោយសារបើថាពេលវេលានេះវាជ្រុលបន្តិចមកហើយអាត្មាមិនដែលបានមកសំដែងនៅនេះជាលើកទី1មកម្ដងនឹងសំដែងជួសថ្ងៃដែលមិនបានដល់ណាមកញោមតាមដែលបានមកមកម្ដងសំដែងឲ្យរួចតែថ្ងៃនោះរំលឹកឡើងវិញការបិជូលភាសាអន្តិចពីអាមយៈទាស័យពីអ្នកម៉ែកូនគាត់ធ្វើខ្ញុំគេតែតែឃើញគេយកអាត្រៃជាពរហ្នឹងទៅប្រគេនលោកថ្ងៃចូលភាសាស្បងសាដកម្នាក់មួយម្នាក់មួយអាកូនកំមុំកេះម៉ែម៉ែតែមួយគេគេទៅវត្តរាល់តែឆ្នាំព្រោះយើងខ្ញុំគេពីអ្នកម៉ែកូនហ្នឹងដែលបានធ្វើបន់គេនេះប្រហែលជាអញ្ចឹងហើយបានជាជាតិនឹងខ្ញុំគេពីអ្នកម៉ែកូនហ្នឹងមកជាតិមុនដែលបានធ្វើបន់ហើយបើឥឡូវនៅតែខ្ញុំគេអញ្ចឹងដែលធ្វើបន់ទៀតមានតែជាតិក្រោយខ្ញុំគេដដែលអញ្ចឹងទៀតក៏អីម៉ែម៉ែនឹងថាអើកូនឯងថាអញ្ចឹងមែនដល់អញ្ចឹងយើងគិតធ្វើថាដកអង្គេបានរងណារកអីមិនបានសោះស្រាប់តែមានតែសពុតចាស់របស់ខ្លួនមួយក៏បានយកសពុតនោះទៅធ្វើថាដកប្រគេនលោកបវរណាប្រគុណម្ចាស់ឲ្យខ្ញុំកណាគ្មានអីទេមានតែប្រប៉ុណ្ណឹងទេហើយចឹងហើយកុំថាខ្ញុំកណាមើលងាយអីរបស់ល្អគ្មានទេគាត់តែនាងធ្វើប៉ុណ្ណឹងស្រាប់តែនាងទីបំផុតបានជាអគ្គមហេសីជាស្រីមានរូបល្អមានទ្រព្យសម្បត្តិអត់ច្រើនណាខ្ញុំក៏ដែរនាងឧមាតន់តៃស្រីស្អាតដល់ថ្នាក់គេកលែងឃើញវិញប្រុសប្រុសកលែងឃើញវិញខ្លះយកបាយកំពុងទៅហូបបាយយកបាយទៅទៀតទៅជាខ្លះយកបាយទៅដាក់លើក្បាលខ្លះតប់ជាងលេងខ្លះយកបាយញាត់ធ្លាក់វិញអស់លីងនាងស្អាតយ៉ាងហ្នឹងមកពីអីនឹងមកពីអានិសង្ឃត្រៃជីពរដែរខ្ញុំលោកប្រគិនត្រៃជីពរលោកឃើញតែចោលលួចស្បង់ជីពរអស់ហើយប្រាថ្នាឲ្យស្អាតដាច់គេវាស្អាតជាចឹងមែនហើយចឹងញោមធ្វើកថាហ្នឹងចឹងដែរបើតាមមានញោមណាប្រាថ្នាថាស្អាតឲ្យដាច់គេប្រុសប្រុសឃើញត្រង់បានញោមប្រាប់អាត្មាបោះទៅអាត្មាមានមើលខ្លាចកលោមិនដឹងទៅគេហើយចឹងហើយចិត្តពុទ្ធបរិស័ទទាំងឡាយវាបានសម្រេចទៅអញ្ចឹងមែនដល់តែអញ្ចឹងបានយើងនិយាយពីអ្នកធ្វើកថាអ្នកចូលសាដកអង្គគេនិយាយពីតណ្ណបាលបរោះម្នាក់ល្ងងឲ្យក្រទៀតអត់មានញាតទេម្នាក់ឯងគាត់មកសុំទីឈ្នួលកដុំ2តែថៃម្នាក់កដុំ2ណាឲ្យចេះទៅស្អីនោះអត់ទេលោកអសរណខ្វាក់មួយមិនចេះហងហើយបើអត់ចេះអសរអត់ចេះធ្វើអីចឹងចាំស្មៅលើខ្ញុំនេះខ្ញុំឲ្យមួយថ្ងៃឈ្នួលបាយមួយឆ្នាំយល់ព្រមណាព្រមឲ្យតែបានបាយហូបក៏ព្រមណាចាំឆ្នាំតែចាំស្មៅគេឲ្យបាយមួយឆ្នាំគិតខ្លួនហ្មងអាត្មាអញ្ញើយបើនៅតែមួយថ្ងៃបាយមួយឆ្នាំអញ្ចឹងមួយជាតិនឹងគ្មានន័យទេហើយជាតិមុនប្រហែលជាមិនបានធ្វើបុណ្យហើយបានជាតិនឹងធ្វើការមួយថ្ងៃដោបាយមួយឆ្នាំបើអញ្ចឹងគិតឆ្នៃធ្វើបុណ្យយកបាយមួយឆ្នាំបាយជា3រាល់ថ្ងៃដាក់ជាងានលោកមួយផ្នែកហូបមួយផ្នែកទុកចែកទៀនដល់អ្នកដទៃកសិបទុរគតមួយផ្នែកធ្វើអញ្ចឹងរហូតប្រាប់ដល់ថ្ងៃចេញភាសាក៏ដំពីធ្វើកថាឮតែគេរៀបចំចាត់ចែងអឹកថឹកអ៊ូអោអោរត់មកសួរគេគេធ្វើស្អីគេនោះក៏ដំពីថាគេធ្វើបន់កថាណាស្អីគេកថាណោះនេះបន់កថាគេហែត្រៃជាពលទៅប្រគិនលោកបានអានឯសងច្រើនធ្វើឲ្យកាត់ជាស្ដេចឲ្យកាត់ជាមនុស្សមានទ្រព្យសម្បត្តិហ្នឹងណាអូបើអញ្ចឹងខ្ញុំសូមចូលរួមជាមួយផងបានណាបានមានអីបានតាចាប់ទៅចូលរួមជាមួយមកដល់កលែកមកដល់ផ្ទះវិញគិតសែថៃថាឲ្យឯងចូលរួមជាមួយប៉ិនតលុយរមកៈមសេនគ្មានបានស្អីចូលចេះរួចពីចំនួនរាប់ពាន់ឆ្នាំមុនហ្នឹងញោមសពុតវាក្រគាត់ហ្នឹងមានតែមួយឯងគាត់នឹកថារបស់តែមានតម្លៃអញមានតែសពុតធ្លាក់មួយហ្នឹងឯងហើយបើមិនយកមួយហ្នឹងទៅធ្វើអត់អញ្ចឹងតែអ្នកថាយកសពុតហ្នឹងទៅធ្វើនឹកគេហេអាការទេបើយើងទៅអត់ឲ្យធ្លាក់បានឲ្យធ្លាក់មិនមានតែមួយតែ10ក៏ហ្នឹងធ្លាក់ក៏ហ្នឹងកើតទេ
គាត់ចោះចុះបើអញមិនកាត់បានអីធ្វើគេថាកថានឹងមានកាលមានពេលវេលាទៀតណោះតថាផុតថ្ងៃលែងបានធ្វើតន់គេតលឆ្នាំក្រោយហើយបើជីវិតរស់នៅដល់ឆ្នាំក្រោយមានអីគេលោកកដាឆ្នាំនឹងស្លាប់បាត់ទៅចាំឆ្នាំក្រោយសយតែហ្មងញោមបើចិត្តគេត្រូវទៅយកតែធ្វើគាត់ចុះគាត់ឡើងបើយកទៅធ្វើបានអីឆ្លៀកពីរដងទៅហើយញោមអ្នកកិច្ចឡើងយ៉ាងណាម៉ែចិត្តហើយយកទៅធ្វើណា3ដងគេទៅធ្វើដោះសពុតពីខ្លួនស្ទោះស្រឹកជែកស្រឹកឈើឆ្លៀកសិនបោកសពុតនឹងស្អាតហាលស្មូតនេះទៅលួឲ្យផ្សារគេសោយពេញទៅផ្សារងប់ចុះអាណាយកសពុតកញ្ចាស់អែមកលួអីចឹងមានណាគេទិញគេសោយជាមកឲ្យពេញទៅផ្សារស្ទាក់តែយាយម្នាក់នោះញោមមកឃើញលួមិនដាច់អាណិតចាំងអើយចាំងហែតចង់ធ្វើកថាគេយកសពុតកញ្ចាស់អែមកលួសុំបីគេទិញយកទៅជូតអានេះគេមិនទិញផងបើអញ្ចឹងឲ្យលួឲ្យយាយមកណាយាយឲ្យប្រមាណ8កហាបណៈយកលុយនេះទៅចាំងបានលុយរត់វឹងមកអខេខកខមកលុកទៅថៃខ្ញុំបានលុយហើយខ្ញុំចូលអីលុកថៃតែដាក់គ្មានខ្វះអីគ្រប់អស់លីងខ្ញុំអត់ខ្វះហាហើយយកខ្ញុំបានអីទៅគ្រប់អស់ខ្ញុំវ៉ៃខំលួតម្មបានប៉ុណ្ណឹងឲ្យគ្រប់អស់ខ្ញុំបានឲ្យចូលព្រោះពីដើមគេអត់មានចាប់អារម្មណ៍លើប្រាក់សបត្រៃនេះខ្ញុំតែធ្វើតែស្បងស្រៃស្អាយត្រៃជាពោប៉ុណ្ណឹងឯងហើយយកខ្ញុំបានស្អីទៅចាប់ទៅថៃថាអូខ្វះលុយទាំងចេះអូខ្ញុំចេញអាលុយទាំងចេះហ្នឹងយកអាលុយហ្នឹងទៅទាំងចេះចូលជាពោកថាគេហើយតែចង់បានបនពេលហែមួយជាន់ទៀតឯងជ្រៀតស្ដាប់ចេះទៅហែគេដែរប្រហែល2ម៉ោងរំឆាយយ៉ាំមកគេអញ្ចឹងញោមក្មេងតាមមើលព្រៀតដល់គេហែកថាមានមនុស្សជ្រៀតដឹកឈើហែដែរប្រហែលអ្នករំកប្លែងគេតាមតែមើលគាត់នឹងហែហែទៅនិយាយមិនមើលតែមនុស្សផ្អើលទេវតាក៏មើលដែរញោមទេវតាទៅដូចជាអស្ចារ្យណាស់ហែតែចង់ធ្វើកថាសពុតមួយតោះយើងឥឡូវប្រហែលជាគ្មានទេញោមដល់អញ្ចឹងអស្ចារ្យពេកវាកថាថ្វាយព្រះអង្គរួចទេវតាផ្ទះដៃឲ្យពរហ្មងលឺឲ្យថឹងពេញវត្តជាតិប្រពន្ធសំដីគេលឺចឹងដោយសនុទេវតានៅលើនៅនគរទាំងអស់លឺផ្ទះដៃឲ្យពរតាមឲ្យពរតាមទេវតានៅតាមតឹងលឺឲ្យពរយាមមានលឺឲ្យពរទៅនឹមមានរតីប្រាណនឹមតរតីឲ្យពរលឺតទៅថឹងពេញអាកាសបើទៅដល់ស្ដេចនៅវាំងឯនោះស្អីជិះលោកឲ្យសំដីទៅថឹងពេញមេឃនោះហៅហៅរាមទីអត់ស្រួលទេហៅរាមមកចាក់ក្តារចាក់ដីសតទាញមកវាយលៃអតៈចេញមកអតុយគូចុះកវិះចុះកវិះឡើងបោករត់ដែររត់ជើងព្រះអង្គអត់ស្រួលទេព្រះអង្គមានបញ្ហាធំហើយបើមិនកើតអន្តរាយដល់ព្រះអង្គឯងដល់អគ្គមហេសីដល់នគរឯងតើទៅដុតសត្វទាំងនោះបងជាយ៉ាងណាកើតព្រះអង្គចាំទីផ្ដាមអង្គនៅនគរនោះលឺហូថោរាជានទីខុសរបស់កផ្ដាស់របស់បើមិនត្រាប់ទេដុតសត្វងប់អស់ហើយមានមកស្រីឲ្យទៅហោណែទៅហោទីខុសហើយគេគ្មានចង្អាយអត់ទៅបានអីទេនោះគេឲ្យពោតណ្ណបាលធ្វើបនកឋិនអស្ចារគេគាត់ជួយធ្វើបនគ្មានដែរណាមានអស្ចារគេឲ្យពោតណ្ណបាលនោះថាបានបនខ្លាំងជាងគេនោះតែតើលើទៅប៉ុណ្ណឹងបានស្ដាច់ថាជីអស់ចាមិនតណ្ណបាលនោះមើលអាម៉ាត់ទៅហៅតណ្ណបាលមកជួបយើងអត់ហ៊ានមកជាស្វាគាត់ឈើហ៊ានមកជួបស្ដាច់ទេស្ដាច់បញ្ជូនខោអាវថ្មីថ្មីទៅឲ្យស្នៀកបានចូលមកវាំងចូលមកដល់ស្ដាច់ថាណែឯងធ្វើប៉ុនអស់ចាណាខ្ញុំធ្វើប៉ុនមកអាយុឲ្យគេមិនដែលឲ្យពអញ្ចឹងទេហើយណែឯងប្រកាសជាប៉ុននោះយើងលក់ឲ្យខ្ញុំមកខ្ញុំឲ្យ1000ថាប៉ុណ្ណាខ្ញុំមិនលក់ទេព្រះអង្គលក់មកខ្ញុំឲ្យ10000ថាប៉ុណ្ណាអត់លក់ទេព្រះអង្គខ្ញុំឲ្យ20000ខ្ញុំមិនលក់ទេព្រះអង្គបងខ្ញុំមកដែលកើតមកជាតិនឹងវាក្រលបានឹងមកពីម្ដាយបានធ្វើប៉ុននឹងហើយហើយបើធ្វើបានប៉ុនម្ដងលួឲ្យព្រះអង្គយក10000 20000ទៅដាល់ចាយអស់ទៅជាតិក្រោយមិនខ្ញុំគេទៅដាល់ទៀតទេក៏ព្រះអង្គអត់លួទេដល់ឡាស្ដាច់អស់តម្លែឥឡូវសុំចែកគ្នាខ្លះមកបានឯអនុមោទនីហោបើអញ្ចឹងថ្វាយបានស្ដាច់អនុមោទនីហើយជ្រះថ្លានឹងកថាជូនទ្រព្យសម្បត្តិឲ្យនេះឲ្យនោះឲ្យអីហើយឲ្យវាមានណាណែតាំងតំណែងតែໄ្វទេហ្មងតែថៃដូចទីមកសុំចំណាយបនលន់ទៅសុំចងមិត្តភាពគ្នាញោមបានប្រាក់បានដើមទុនធំធានជាលបរស៊ីកើជាមហាថៃក្នុងបច្ចុប្បន្នញោមណាធ្វើកថាមួយលបើកក្រហ្មង
បានសង្ឃ័យក្នុងបច្ចុប្បន្នគាត់មានពួកម៉ាក់សុទ្ធតអ្នកធំទាំងអស់ហើយចំពោះស្ដេចរាប់អានដែររឿងអីតែថៃដល់ទៅរាប់អានតាមហើយអញ្ចឹងពាក្យពេចន៍ទាំងអស់នោះនៅមានច្រើនទៀតអានឯកងកថាញោមណាកើតឡើងមកយើងហៅថាតេខបញ្ញាវិសារតោមានបញ្ញានោះវាច្រើនរៀនចាប់ចេះចាប់ចាំចំណាំចាប់បានប្រឡងចាប់ជាប់រៀនជាប់រាល់ខែប្រកែរាល់ឆ្នាំធ្វើពេទ្យធ្វើគ្រូយូយូធ្វើកងសីធ្វើរដ្ឋមន្ត្រីធ្វើអ្នកប្រៃរាជបណ្ឌិតអ្នកប្រៃវិជាសាស្ត្រតបយ៉ាងអាស្រ័យមកពីបញ្ញាពីបុណ្យកឋិនបានការស្ដាប់ធម៌នឹងជាដើមទីពីគេហៅថាសុវណ្ណតាមានរូបចោមលោមពណ៌ល្អឡាដោយខែរះពេញបរិបិទនឹងវិសាខាបញ្ញពិតកល្យាណីស្រីមានលម្អ5ប្រការនោះដោយកងកំពង់កងលម្អសាច់ត្រាច់មត់មកបបោមត់ទាំងសងក្រហមចាន់ចៅអ្នកផងមើលទៅគួរអប្រុមតាំងពីប្រមុំដល់ចាក់អាលើកអាលោកថោផំអត់មានអាចរុយបជ្រុយបៃសកាអាយុ120ព្រះបសានៅតឡដោយកញ្ញា18អង្គុយច្រឡំចៅយងហើយយើងឥឡូវអាយុ120មិនបាច់ច្រឡំចៅទេអង្គុយជាមួយកូនមិនច្រឡំផងវាតាខាច្រឡំចៅណាយងណានឹងស្អាតយ៉ាងនឹងមកពីនាងគ្រប់ធ្វើបន់ត្រៃជីពោមានកថាជាតាមដោយកពុទ្ធទ្រង់សម្ដែងថាវត្តតោហោតិវណ្ណតោអតិ3សករូបតាមានរូបឆោមលោមពណ៌គួរគេឆ្លាញ់ទីពេញចិត្តអាយចំណាយខាងទី4សសនឋានាសន្តានត្រង់ត្រីតូចក៏មិនតូចធំក៏មិនធំទៀតក៏មិនទៀតខ្ពស់ក៏មិនខ្ពស់ផតក៏មិនផតស្គមក៏មិនស្គមវែងក៏មិនវែងទឿក៏មិនទឿសមល្មមគួរគេឆ្លាញ់គេចូលចិត្តខ្ញុំក៏ដែរអាកន្លែងណាតូចវាតូចតែអាកន្លែងណាធំវាធំទៅសមដៃសមជើងតាំងពីចកេះពីជង្គង់ពីវងពាក់ត្រាបើចេញទៅណាមកណាគេចោលនេត្រាតាមដេញមើលមិនចេះចប់នឹងអានេះសំកថាដែរខ្ញុំក៏ដែរហើយចំណាយខាងទី5ចក្រវត្តត្រីជាហោទេបានកាត់ជាស្ដេចចក្រពតជាសែថៃកហបដីកដុំពីប្រធានាធិបតីប្រធានរដ្ឋប្រមុខរដ្ឋជាស្ដេចប៉ែនដីមានយសស័ក្តិមានបរិវារហើយទី6ជាតិណាមួយបានបួសជាអេភិក្ខុបើយើងប្រាថ្នាចង់ទាន់ព្រះចង់ទាន់ប្រពន្ធទាន់ហើយបានបួសជាអេភិក្ខុឲ្យខ្ញុំណាបើស្រីកាត់ជាប្រុសអស់ជំនាន់នោះហើយចឹងអានិសង្ឃកថាមានច្រើនណាស់ដោយខ្ញុំកណាសំដែងខាងដើមមិញចឹងថាខែតំដាលបានមកដល់ទីនេះមកម្ដងតំដែងជាលុះអាងៃដែលបានមកនោះគឺថាឃើញតែប៉ុណ្ណេះវើវើតំដែងទៅទៀតអស់ញាតញោមយ៉ាងកាញ់បើអញ្ចឹងគិតថានេះជាចំណោយសនោពរចុងក្រោយរបស់ខ្ញុំបងចាប់ពីសំណួរនេះតទៅទៀតខ្ញុំបងបើកឲ្យប្រគុណម្ចាស់សួរចោះសួរមកសរីប៉ុន្តែសួរហើយឆ្លើយខ្លួនព្រះអង្គវិញផងខ្ញុំកណាសុំថ្វាយមង្គមសុំចប់សុំលាតំណែងត្រឹមតែប៉ុណ្ណេះតែហ្មងណាពីព្រោះថាសុំសម្រាប់ដូចជារៀងក្តៅមិនសិនដែរញោមណាវើវើយាយតាឡើងទៅចោលអស់ហើយបើមិនចឹងទេសុំចប់ប៉ុណ្ណេះឯងសុំមហាថែនិមន្តជ្រាបបាទធុកជ្រាបអនុថែប៉ុន្តែសួរមួយទៀតអត់ឲ្យរួចខ្លួនទេសួរហើយអនុថែបញ្ចប់ធរតែម្ដងព្រោះថាមកម្ដងសំដែងឲ្យចំនួនរាប់រយដងមកខ្ញុំកណ្ដាលសំដែងច្រើនដងហើយនៅកន្លែងនេះក្តីនៅខេត្តបៃលិនក្តីអញ្ចឹងហុចផ្លែមីក្រូអនុថែវិញកំអាឆន្ទៈចង់អនុថែបកស្រាយពីរឿងអ្នកដែលមិនបានធ្វើកឋិនអភ័ព្វមិនបានបួសរឿងព្រាមម្នាក់នោះដែលគាត់មិនបានធ្វើកឋិនចង់បួសប៉ុន្តែមានស្បង់ជាពោបួសអនុថែអញ្ចឹងកន្លែងនេះអនុថែសូមបកស្រាយឲ្យញាតញោមស្ដាប់តែបន្តិចហើយបញ្ចប់ធម៌ទេសនាតែម្ដងអនុថែរួចខ្លួនណាអញ្ចឹងសូមវិសាជនីបញ្ចូលធម្មពលរួចទៀតណាបើអញ្ចឹងសង្ឃឹមថារួចខ្លួនហើយមិញគេកក់ផងដោះនឹមឥឡូវត្រូវមកគល់ម្ងទៀតប៉ុណ្ណឹងអីទេញោមបានបញ្ចូលកម្លាំងទៀតថ្មីមានកម្លាំងទៅទៀតណាឮថាអនុថែសូមបកស្រាយបកស្រាយបើនិយាយពីនំសមមិនគ្មានលើឲ្យឆាន់សោះបានតែធ្វើពោឯងត្រាយពោឯងត្រាយអញ្ចឹងខ្ញុំកណាអ្នកបនសមអ្នកត្រាយសមគុណម្ចាស់ចាំតែឆាន់ហ្មងអីចឹងហើយប៉ុណ្ណឹងអីទេ
ហៅថាមកដល់កន្លែងលោកក៏ហើយបើហ៊ានតែប្រឆាំងតតាំងតវ៉ាក៏លោកយប់នឹងដឹងទៅសឹងឯណាមកលើកដំបូងញោមឲ្យមកយប់ជិះឡានជាមួយញោមគាត់ជូនមកយប់មកដល់ប្រាប់ទៅបើហ៊ានបែរមុខទៅជើងព្រលឹមឡើងថ្ងៃនេះឲ្យជើងមិនហ៊ានមកប្រាប់គេទេខ្លាចគេថាឯងអន់ចេះតែដើរមើលលិចមើលកាត់ឯងនឹងមានមិនគុំវិញទៅណាដល់ឡើងលើកនឹងពីត្រឹមក្រុងប៉ៃលិនមកទៅនឹងមិនជិះឡាននេះខ្លាចពហិរទៅត្បូងម្ដងសម្រាប់ជិះម៉ូតូមើលត្រូវឲ្យជាប់ហើយកាច់កង់អត់មិនដឹងប្រាប់តែជិះមកដល់វត្តមើលវត្តអត់ស្គាល់សួរគេថាវត្តណាដែលមើលក្រោកទេវត្តនឹងមែនជុំនេះក៏ខំមុនចូលមកដល់គេកាត់ដើមស្វាយបាត់បាត់បងលែងឃើញកន្លែងចំណាំចូលមើលទៅធំបានយល់អូច្បាស់ហើយលើកនឹងលែងវិញហើយបើអញ្ចឹងហើយមកតឯងផងតែថាលោកព្រើហើយមិនតាមលោកខ្លាចក្លុំដឹងទៅសឹងឯណាញោមណាបលែងគាត់ទៅពីហ្នឹងហោផ្លូវទៅផ្ទះអង្គនេះបើអញ្ចឹងពុទ្ធបរិស័ទទាំងឡាយជាការពិតណាស់កាលណាមនុស្សយើងកើតឡើងម្នាក់ម្នាក់ប្រាថ្នាចង់មានប្រាថ្នាចង់បានប្រាថ្នាចង់ស្អាតប៉ុន្តែវាមិនស្អាតដូចគ្នានឹងហេតុអីញាតិញោមអង្គុយមើលមុខមកសាលាហ្នឹងអាត្មាកលែងមើលទៅដូចជាគ្មានច្រឡំគ្នាសោះកម្មហ្នឹងវាប្រកាយឆ្លាក់ណាស់មុខខុសខុសគ្នារហូតមកពីអីនឹងហើយអានិសងពីមុនមកកលែងមើលយាយណាវាថាស្អាតធោផងឲ្យលើប្រឡងតាំងពីកំមុំរហូតដល់ចាស់ហ្នឹងកថាគាត់ច្រើនជាងយើងតែអញ្ចឹងបានន័យថាបើកាលណាយើងបានធ្វើសម្ពុតកថាកាលជាតិណាណាយើងមានទ្រព្យសម្បត្តិគឺបានសម្ពុតខោអាវច្រើនរូបក៏ស្អាតហើយម្យ៉ាងទៀតញាតិញោមត្រូវគិតថាអាពុកម្ដាយជីដូនជីតាមកកុំយើងហ៎ដែលគាត់ស្លាប់ចោលយើងទៅក្រៃលោកគាត់កាលជាកំណត់ប្រែតអត់អីស្លៀកបើអញ្ចឹងបនកថាយើងនឹងក៏អត់ទិញទៅដល់ឪពុកម្ដាយនឹងបានដែរញោមអត់បានជាខោអាវទឹកដល់ឪពុកម្ដាយអាត្មាជឿថាបើសិនជាឪពុកបើសិនជាម្ដាយញាតិញោមឬជីដូនជីតាញាតិញោមនៅរស់ទាំងអស់ហើយក៏លែកឃើញកូនមកធ្វើកថាណែនពេញសាលាឆាន់អញ្ចឹងប្រកបជាគាត់សប្បាយសឹងថាញឹមនឹងទឹកភ្នែកនឹកស្នោថាអើកូនអញចេះធ្វើអំពើល្អធ្វើកថាប៉ុន្តែពេលនេះកូនមានលុយធ្វើកថាកើតហើយរឿងអីមិនបានម៉ែនៅមើលមិនបានឪនៅមើលហើយអញ្ចឹងយើងឃើញអាភ័ព្វណាស់ជួនកាលអាពុកម្ដាយស្លាប់ក្នុងសោកត្រឹកសង្គ្រាមដែលយើងគ្មានបានធ្វើបុណ្យគ្រប់គ្រាន់ឲ្យគាត់ហើយអញ្ចឹងមានតែពេលនឹងហើយជាបុណ្យកុសលឲ្យទិសជួនគាត់ណែក៏ដែរបានបុណ្យភូមិណាស់ហើយវាក្តោបបុណ្យសពយ៉ាងញោមបានបុណ្យទាំងបច្ច័យ4ក៏នឹងកថាណែបច្ច័យ4ចៃវរៈហ្នឹងធំជាងគេបណ្ណបាតទាំងហ្នឹងយើងធ្វើស្អែកអីហ្នឹងឥឡូវហ្នឹងបបោញញោមកំពុងឲ្យសម័យខំពោះអញ្ចឹងអាងជាប់ទៅអាងហូបឥឡូវហ្នឹងក៏ជាប់ចូលបណ្ណបាតខ្លះដែរញោមណាហើយចំណែកការគ្លៀនភេទជ្ជៈនៅក្នុងសាដកមានឆ្នាំពេទ្យឆ្នាំដោះស្មិញប្រែងកលាឯនោះអាហ្នឹងជាគ្លៀនភេទជ្ជៈហើយអញ្ចឹងឯស្នាតនៈបច្ច័យប្រាក់សកតត្រៃញោមក៏ដែរធ្វើតែកថាមួយឆ្លាតណាស់កដោបច្ច័យ4បានទាំងអស់ហើយចំណែកកដោបមួយទៀតបានទាំងបនកតញ្ញូអ្នកខ្លះពេញត្រៃជូនឪពុកជូនម្ដាយអ្នកខ្លះដឹកម៉ែដឹកឪមកធ្វើបុណ្យហ្នឹងកតញ្ញូធំណាស់ញោមមកតែហ្នឹងកតញ្ញូហើយម៉ែឪស្លាប់ទៅអត់ទិសបុណ្យទៅទៀតកតញ្ញូហើយជាតែកឯណានុបទានទៀតផងលោកអាចារ្យនាំមកទិសជូនមេដាបៃតាហ្នឹងហើយជាបុណ្យចម្រើនបជនទៀតផងលោកសូត្រព្រះបរិត្តនឹងឯងចម្រើនបជនទៀតហើយអញ្ចឹងវាក្តោបទាំងអស់ប៉ុន្តែអ្នកខ្លះកើតឡើងវាអពមិនទៅមានខោមិនទៅមានអាវមិនទៅមានផ្ទះទុំកលុំខ្ពស់មកជាតិឡើងរកទីតដាបតដួលនឹងដឹងខ្លួនថាឯងជាតិមុនកថានឹងវាតែជាងគេដូចជាបរោះម្នាក់អញ្ចឹងគាត់កើតទាន់សាសនាប្រពន្ធគេដែរឮថាក្រលំបាកណាស់ចង់ទៅបួសតែដល់សំប្រងបួសបងថាណែព្រាមហើយតថាគតមិនអាចកំបួសអ្នកដែលអត់ស្បងស្បាយត្រៃជាកោបានទេមកពីអីបងមុននឹងប្រមូលប្រមាណមុននេះសៃសិនអូ
និស័យណាណាធ្លាប់ធ្វើកថាដូចជាអនន្តសរីដូចជាមោកលៀនសរីបុតអីតោងថាអ្នកចូលជាហេតុវិខុចុះបើតែប៉ុណ្ណឹងទៅជាហេតុវិខុមានស្បងស្បែកត្រៃជាពោស្រាប់ដល់ឡាប្រងពិចារណាមើលទៅដើរធ្វើសាដកដើរធ្វើកថាបងមិនអាចចំពោះបានទេបងថាឥឡូវព្រាមឯងទៅរកបាទទៅរកស្បងស្បែកត្រៃជាពោចុះថាគុណមិនអាចចំពោះនេះអត់បាននឹងជាពោបានទេព្រាមនោះហេតុតែចង់មោះរត់ដើររកឆ្លេឆ្លាឆ្លេឆ្លាទៅញោមមកទៅរយណែបាននោះបានអាខ្លួនឯងវាអត់លុយនោះទៅប្រទេសចុះមកគោមួយកំពុងអាកូនខ្ចីទៅស្ទុះមកជុលតានឹងស្លាប់ខាន់បានមោះទៅទីខុសសងលន់មាត់គិតទៅនោះកើតនសាសនាប្រពុតគេដែរហេតុតែមិនបានធ្វើបន់កថាទុកមកចង់មោះក៏មិនបានមោះចង់រត់ត្រៃក៏មិនបានត្រៃចង់ស្ដាប់ផងក៏មិនបានខ្ញុំក៏ដែរអាផខ្លួនយ៉ាងហ្នឹងហើយចឹងបានថាអស់ចាណាស់បានយើងដឹងខ្លួនអ្នកហើយចឹងទៅកើតចេតនាកបល់ខ្វះកលាស់ដោយសារតែរឿងរ៉ាវហ្នឹងជាកិច្ចសំណងពណ៌របស់មហាថែសំដែងមកបាញ់មិញហើយចឹងហើយបនកសលដែលកើតឡើងពីការឆ្លាតឆ្លែងសំដែងក្នុងខោទេសនានេះជាកិច្ចចាប់ដើមដំបូងសូមលើកជូនដល់បុព្វការីជនដែលបានពលីជីវិតបុព្វហេតុចិត្តបុព្វហេតុសាសនាត្រូវជាជីដូនជីតាមកកុំចិត្តចែសោហៀត្រៀមអ៊ីពេទៅកុំខ្មោចមុនខ្មោចក្រោយ100ជាន់1000ទម្រួត1000ជាប្រវិតកំណត់ទៅកាលទីណាទាំង7 8សណ្ដានសូមហៅគ្នាមកទទួលផលបុណ្យនេះទាំងអស់គ្នាបើគាត់បានទទួលហើយឲ្យពរសពថាទុការដល់កូនដល់ចៅញាតិផៅប្រុសស្រីនៅខាងនេះរស់ពីមានបានកាត់កាលវិលគុំតជាតជុំសុខដំរមនីតរៀងទៅអស់លោកមានការចូលរួមតាំងពីភិក្ខុសង្ឃអង្គសាមណេរគ្រប់ព្រះអង្គសូមឲ្យបានសម្រេចនៅក្នុងពុទ្ធសាសនាជាពិសេសប្រគេនពរដល់ប្រគុណម្ចាស់ប្រគ្រូត្បូងពេជ្រត្បូងថ្មនេះប្រគ្រូវត្តតាមគីគរីសម្រិទ្ធនេះសូមឲ្យគុំក្នុងវត្តនេះកសាងពហិរនឹងតលចប់ដឹកនាំពុទ្ធបរិស័ទទាំងអស់ទាំងរៀនសាស្ត្រនៅទីនេះដរាបដល់អស់ជីវិតក្នុងភ្នោកំឲ្យសັດឲ្យសោះសូមឲ្យលោកយាយយ៉ាតជួយខាត់លោកកំឲ្យសັດឲ្យសោះញោមណាហើយចឹងពុទ្ធបរិស័ទទាំងអស់ភិក្ខុអង្គសាមណេរទាំងអស់ដតៃសូមកំឲ្យមានរោគីអពាតបៀតបៀនសត្វតារៀនតូចក្នុងពុទ្ធសាសនាចេះចាំចំណាំពុទ្ធវចនៈទាំង84000បឋមខណ្ឌដឹកនាំពុទ្ធបរិស័ទនាំគ្នាដើរតាមស្នាមព្រះយគុណល្បាតធ្វើដំណើរទៅកាន់ប្រេណពៀនស្នាមជើងព្រះអង្គមិនទាន់ដល់លោកទេយើងអាចដើរតាមបានតែយើងຕົកយូរក្រែងលោកអស់អញ្ចឹងឯម្យ៉ាងទៀតពុទ្ធបរិស័ទឲ្យជ្រះថ្លាណាស់មានតាំងពីមកពីប្រទេសថៃក្នុងក្រុងបៃលិនតាមមើលក្នុងប្រូក្រាមអាចមិនអស់ទេញោមមន្ត្រីរាជការគ្រប់ស្ថាប័នអាយដមលោកជំទាវអត់ញាលោកប្រុសលោកស្រីកវីបណ្ឌិតនិស្សិតបញ្ញវន្តអាញាធរដែនដីមេភូមិមេឃុំមេស្រុកលោកអាចារ្យគណៈកម្មការនយោបាយសាលាលោកគ្រូអ្នកគ្រូកវីបណ្ឌិតនិស្សិតបញ្ញវន្តទាំងអស់ទាំងលោកយាយលោកតាតតូចតតាយកុមារាកុមារីយុវតីយុវជនអ្នកនិពន្ធអ្នកកាសែតអ្នកដែលគ្រាន់តែជួយជ្រះថ្លាអនុមោទនាអ្នកដែលជួយបំរើភ្ញៀវទាំងក្មេងទាំងចាស់សូមឲ្យបានសមត្រប់ជួបប្រទេសទៅនឹងពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈព្រះសូមកុំឲ្យជួបក្រកុំឲ្យជួបខ្វះកុំឲ្យជួបព្រាត់កុំឲ្យជួបប្រាក់នេះចាក់ចោលសត្វនឹងសង្ខារកុំឲ្យខ្វះកុំឲ្យខ្វិនកុំឲ្យខ្វងកុំឲ្យឆ្លងកុំឲ្យកោការជាតិណានាកុំឲ្យជួបពេកាពិរីឲ្យសោះមានកូនសត្វតកូនល្អប្រកបដោយកលងធម៌បានប្តីបានប្រពន្ធសត្វតដឹកនាំគ្នាដើរឆ្លងអំពីទឹកដីទុកទៅរកទឹកដីទុកទាំងអស់គ្នាការជាតិណានាកុំឲ្យស្គាល់ខុសលំដាក់កុំឲ្យស្គាល់ព្រាត់ស្រះកុំឲ្យស្គាល់ល្ងិតកុំឲ្យស្គាល់ល្ងងឲ្យសោះញោមណាបើញាតិញោមប្រាថ្នាយ៉ាងណាយ៉ាងណាសូមសម្រេចដោយសេចក្តីប្រាថ្នាមួយយ៉ាងទៀតពុទ្ធបរិស័ទឲ្យបើសិនជាញាតិញោមបានកើតជាស្ដេចចក្រពត្តិជាយុវស័ក
ជាសាថីក៏ដុំពីប្រធានាធិបតីបើអលឹកជាតិបានឯងកុំភ្លេចពុទ្ធសាសនាសម្លឹងមើលផងក៏លោកព្រះអាត្មាជួយអាត្មាខ្លះផងញោមណាហើយបើតើការទេវតាទេជួយសណ្ដងយកអាត្មាទៅជាមួយផងញាតិញោមជាពុទ្ធបរិស័ទហើយចឹងអស់លោកប្រាថ្នាយ៉ាងណាសម្រាប់កំបីខានឡើយខ្ញុំបការណាសូមលាតំណែងខុសតោះយ៉ាងណាអីសូមមេត្តាខន្តីបណៃអភ័យអត់ទោសសណ្ដោប្រោសប្រាននឹងបានផ្លាស់ផ្លែងសម្ដែងជួយញាតិតណ្ដានជាទីសណ្ដាប់មកបណៃជាប់វិច័យនៃវិចារថាអេវ៉ា